tôi xong lại đang lại được rồi. Tạm cho tiền. Xuống bọn nó không đi á. Năng này, anh đi xong thưa ca la anh tính ná. Để xa tay lên cái cột mà dẫn đến cái cột ọt bàn bà lai hay cột bàn tốt chan bông ôn ôn đây, bông ôn xuống sọc tốt tha chừng ngư lên mệt hai bà bông ôn khá bà mình tha tới bông ôn thì chỉ sai để bông ôn được cột chan mau bà xong bây giờ bông bông xa bọn miên thông thông được không sụp mai bao nhiêu cột chan mau bà tê mau xuống non bà tay lên cái cột dễ toàn cờ bà dễ ban bà tay còn tháp ban dễ vận dễ tứ chứ chẳng ở trời còn dễ chờ thì chẳng nè ở miền bông ôn bà có quạt trong đang rươn trào ăn clang một tên hay ở trong bàn cọ đang hướng được kia bà to từ lên quạt dây bàn bọc bài một tay này đi trong còn từ bà hẹp bông ôn này quạt tay từ xuôi non xuôi sọc tục và những hạt đẹp bàn tầm tay bà chỉ người bọc quạt ở phần đằng tê bàn thu clang nơi trên lên ta là bông ôn chia xe mới xin á ở bàn lư đó bông ôn của mình là quạt bàn xuôi non xuôi sọc tục bạn ở phía bắc đông cứ đăng ở khnề mong đây những chục bạn lái trên pi bà tê bà cài của tê bà mình lái được sọc dương tê trong đăng thay sĩ quan này đấy làm được sáu của tay buôn phèm cám để ông phố chục bạn đấy thu hai ôn chỉ cần liên lạc còn từ lưng nhóm thằng lái lên từ tiền cái lấy mà phát bàn liệt tại em bạn một bên ngày nào ôn trai ở bài chia bây một ngày kia trời ta lại bụng ôn ở chúng ta chú xe sẵn á nhưng mà nhung khơi bông nơi và tu nam ba bằng giấy vì hồi dây thật vì ngầm sót với người là mình lớp với ngầm sót tiên ông bồn ngọc và còn là lưng thằng khơi bông nơi và tu nam lạc nạ thật đa tinh một là hồng tích tư và trây tích tư ở dưỡng ấp trái lùi kia tiên đã tận lực cái thả bảo mán hỏi nhạc kia bảo năng tâu ta lấy nó đưa những xóm tích nơi bài chiếc buôn phèo ngày hình bông đăng ấy tên bằng nhằm ấy ngay nhạc thời môn ta lấy nó như nhằm priêu và lấy những khuyên tha thời môn cứ bọc là hồng sư xu mừng lên các ông cùng mình một bọn đọc để bán chỗ máu lên cái tiết nó mới còn dậy tịnh tịnh nó vừa đi xa tại cặp vật dương hoặc còn thời bán lại phim tê đi xa tại còn thời ca mẹ tại đi xa tại bông con còn xuống mong xuống sọc tục chọn càng một tên và chọn đăng rương chọn đăng ấy bà chớ nè ấy là những nhầm con ở cái pista là phía bọn lên tích đẹp phát cái tha hay đấy bạn bằng mưa được mai mà vô nơi mà mưa sọc chọn bằng mưa đọc thay mới chẳng hạn bà xin lưu nông miên chọn anh nhầm cùng hiền để ý và chờ chờ đã nhầm còn tha xem đẹp nhúng anh xem đẹp nhúng to nhung mưa từ một bộ bọc cốt nhung cứ tha nhung thời ta chân màu chạp chạp chẳng là một con lọt nía khi sao được việc bọc cốt con trăng tiền hai bộ bông lá cứ cọt toàn đăng thì bà lấy nhung xong mời lộc bạn tin là lại để một bộ con thời đường dây bông bông lá có khơi tịnh
ប្រព័ន្ធនេះគាត់គាត់គិតថាតិចបាទតែមិនតិចទេមកបូលីនគឺគាត់ជុំជាមួយនឹងអាស័យឈ្មោះអាស័យទេណាឈ្មោះអាស័យបងប្អូនអរគ្នាឈ្មោះអាស័យប្របែងប្របែងណាដែរហ៎ប៉ុណ្ណាវិញវិញឡើងទៅហើយយ៉ាងឯងគឺមិនបានទៅបាទពេលហ្នឹងវាកន្លាច់ឈើវាលាទៅធ្លាក់មកជុំនេះកន្លាច់ឈើទៅផ្អៀងហ្នឹងអូផ្លាច់ផ្អៀងហើយទៅគល់នៅដដែលគល់នៅដដែលទៅចុងទុនអញ្ចឹងហ្នឹងបាទដល់ថាដល់តែពេលហ្នឹងអារដ្ឋាភិបាលតែឈើចេញដែរឈើវាអត់ប៉ះសអីបងឯងកន្លាច់ហ្នឹងវាមិនផ្លាច់ដែរចាំទៅមើលទៀតអូខេអញ្ចឹងឥឡូវខ្ញុំមកហេតុការហ្នឹងក៏គាត់ចង់កែងខ្លួនក៏ដែរចំពោះមុខរបស់គាត់មុខបែបនេះបងប្អូនអរគ្នាហ្នឹងហើយជាហេតុផលដែលខ្ញុំបានត្រូវតែប្រញាប់ចេញមកសុខក្រានលីបាទកន្លែងនេះលេចដល់អណ្ដាតណាអណ្ដាតនៅថ្នេរនៅឡើយពីនេះលេចដល់អណ្ដាតមែនធំនេះណាជុំលេចដល់យើងលេចមកចេះហើយគាត់ចាប់ដកខ្លួនគាត់មកចេះបាទបងប្អូនសម័យមើលបងប្អូនសម័យមើលអឺបន្តនេះបាទហើយឈឺចាប់ខ្លាំងប៉ុណ្ណាមុតហើយទីដកខ្លួនឯងມັນធម្មតាសម្បីតែខ្ញុំជាមនុស្សប្រុសស្រួមស្រួលខ្ញុំប្រកាច់ប្រកិននៅកន្លែងនឹងបណ្ដោយបាទអត់មានកំណត់ថាយកមកដកខ្លួនឯងទេតែគាត់បាទខ្លាំងតែដកខ្លួនឯងដូចនៅក្នុងរឿងអញ្ចឹងដូចនៅក្នុងរឿងអញ្ចឹងអាយបាទមែនត្រូវតកន្លែងនឹងមួយទេកូនកូននៅកន្លែងគាត់កំពុងតែមើលនឹងឯងបាទវាឆ្អឹងជានីវាឆ្អឹងជានីនេះបុកមកនេះបាទខ្ទាំតិចដែរបាទអាយ៉ាស់ខាងក្រៅខាងក្នុងខ្ទាំតិចខ្លះហានណាស់យើងរឹងមាំទៀតបាទជុំប៉ូលីនឆាប់ជាអូនបាទនិតណាស់ចាយដាក់មកជឿទៀតបងប្អូនបានមើលមុខឲ្យច្បាស់បាទមុខខ្ញុំមិនបាច់មើលទេបាទគាត់បានមើលច្បាស់ហើយនេះលឺតឡាយទៅទាញក្រែមលៀបទៀតបាទសរសើរអត់ភ្លេចក្រែមហ្នឹងហ្មងគាត់លឺអូបងឡាយមែនឡាយឡាយទៅទីក្រែមមកឆ្វាច់បាទក្រែមពេញមុខហើយបានលៀបមុខយើងខាទេនេះមិញមុខឡើងស្លេកប៉ាំឥឡូវបានលៀបមុខឡើងថ្លាចាស់បាទខ្ញុំវិញមិនដឹងធ្វើមិនទៅអុយអញ្ចឹងហើយបាទខ្ញុំថាទស្សនវិជ្ជានេះសុំបីតែខ្ញុំបាត់មនុស្សប្រុសវិញស្រួលនឹងបកាច់ប្រកិននៅនឹងទៅណាមួយទេមើលដេកទៅហូរយំយើងសម័យតែមួយរឿងសិនបានណាសម័យតែអាឈុតដកចេញក៏សិនបានណាវានៅរឿងបន្តបន្តធប់ទៀតច្រើនខ្លាំងមែនទែនដែលដៃយើងពិបាកទទួលយកពិបាកខ្លាំងមែនទែនបាទតែធ្វើយើងនៅចងចាំមួយជីវិតចងចាំអត់ភ្លេចពីណាទេអូបងសាវិនភីលីបបាទអរគុណច្រើនបងប្រុសសាបងមានសង្សារល្អរឿងសង្សារហ្នឹងយើងកំធន់និយាយមកណាបាទអរគុណច្រើនខ្ញុំបាទបំពេញនេះបើនិយាយពីរឿងផ្ទាល់ខ្លួនបាទចូលរឿងផ្ទាល់ខ្លួនតិចទៅហើយអ្នកខ្លះគេសួរថាហេតុអីបានគាត់ថាស៊ូយ៉ាងនេះ
បាទមកមួយលេនមកអីចឹងណាចំពោះខ្ញុំបាទមិនគិតរឿងអីច្រើនក្រៅពីនិយាយពីពាក្យមួយម៉ាត់ឋានិតដែលធ្វើឲ្យខ្ញុំហ៊ានទាំងដែលមិនស្គាល់ប្រទេសគេច្បាស់បាទមកបានតែមួយម៉ាត់ម្ដងពីរដងនោះគឺមកតាមមិត្តភ័ក្ដិដែលគេចេះភាសាមិត្តភ័ក្ដិដែលគេស្គាល់តំបន់នោះនៅបាទហើយម្ដងនេះគឺបាទសម្រាប់ចិត្តថាមកបណ្ដោយបាទទោះបីទៅយ៉ាងណាក៏ត្រូវតែមកដែរបាទមកវិញអានៅបលៀនយន្តហោះហ្នឹងហោច្រកចេញមិនឃើញហើយទីមួយបារម្ភមុខឡើងស្លេកបំស្លេកអស់ឈាមមកលេងហ្មងស្លេកខ្ញុំពុំអភ័យថាខ្ញុំបាយប៉ាសពតទៅមិនទាន់ស្រួលដួលព្រឹសនៅហ្នឹងខ្ញុំទាំងស្ថានភាពខាងនេះទេបាទតំមនិយាយអង់គ្លេសបើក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 ហ្នឹងបានគេប្រាប់ផ្លូវចេញបានហ្នឹងបាទហើយមកសុខសៀននេះគ្មានអីក្រៅពីថាអណិតបាទខ្លោចចិត្តវាដឹងនិយាយថាម៉េចខ្ញុំនឹកឃើញការគាត់សបិនបាទសបិនយូរដែរហើយសបិនមួយខែពីរខែបានកើតរឿងហ្នឹងថ្ងៃនេះបងលៀនមកស្រស់វិញហើយពេលណាយូរសពថាណាគេមកធ្វើស្អីយោបងមិនថតផុសតុកបងមិនថតផុសពេកយោឥឡូវនេះយើងមកថៃបាន3 4ថ្ងៃហើយ3 4ថ្ងៃហើយហើយជំងឺរបស់គាត់គឺវិវត្តបាននាងគួសំហើយបើសិនជាបងប្អូនចង់មើលមុខរបួសតើខ្ញុំដាក់បង្ហាញនៅនេះតើ Facebook គេចាប់ទេបាទមុខរបួសវាខ្លាំងបន្តិចបាទកុំឲ្យបងប្អូនឆ្ងល់ថាអញ្ចេះបងប្អូនថាគឺគាត់ថាស្រាលប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងបើស្រាលគឺយើងអត់ចាំបាច់មកដល់ប្រទេសគេទេបាទពេទ្យស្រុកខ្មែរយើងប្រកែច្រើនដែរប៉ុន្តែគាត់ថានិយាយទៅនៅស្រុកខ្មែរក៏ជាដែរនៅស្រុកខ្មែរក៏មើលជាដែរប៉ុន្តែអ្វីដែលខ្ញុំបារម្ភធ្វើឲ្យខ្ញុំបារម្ភគឺមានអារម្មណ៍ថាអូបើបានមកក្រៅប្រទេសក៏វាឆ្លាស់ចិត្តអញ្ចឹងណាបាទបើចេញឲ្យផត់មកក៏គាត់ឆ្លាស់ចិត្តគាត់អត់ភ័យអារម្មណ៍គឺគាត់មួយគាត់ដេកពេតគាត់ស្រែកគាត់ភ្ញាក់គោះទ្វារក្ដុំគាត់ភ្ញាក់ញក់ជើងទៅត្រឹកញាក់ញក់ដូចកូនសត្វប្រឡាក់កែប្រឡាក់អំបិលហ្នឹងអញ្ចឹងបាទហើយបើយើងចេញឲ្យផត់មកសិនមកបាទហ្នឹងទីហេតុផលណាបាទកុំឲ្យបងប្អូនខ្លះទៅវាយប្រហារថាអូមិនពេតខ្មែរមើលកើតទេអីបាទពេតប្រទេសគេបានមើលកើតដល់ពេតប្រទេសគេល្អបាទកន្លែងហ្នឹងគឺខ្ញុំបានសុំមិននិយាយអីច្រើនទេគឺខ្ញុំគ្រាន់តែមានអារម្មណ៍មួយខ្ញុំចង់ឲ្យគាត់បាទចេញផុតពីស្រុកខ្មែរសិនដោយសារគាត់មានរឿងនៅស្រុកខ្មែរគាត់ភ្ញាក់គ្រប់សពបែបយ៉ាងបាទដេករវើរវាយមិនដឹងជាស្អីបាទដោតទៅខ្ញុំទៀតបងប្អូនអស់គ្នាដោតទៅខ្ញុំទៅទៀតស្ដាប់ហេតុការណ៍នៅក្នុងរឿងហ្នឹងគាត់និយាយប្រាប់ខ្ញុំគឺដោតទៅខ្ញុំទៅទៀតដេកមិនដែលលក់ទេអញ្ចឹងបានខ្ញុំប្រាប់ថាមិត្តភ័ក្ដិបងប្អូនបាទអាបងប្អូនអាមិត្តភ័ក្ដិសាច់ឯងក៏ដោយកុំតន់ណារឿងហ្នឹងទុកឲ្យខាងបងបងបាទសមត្ថកិច្ចក៏ដោះស្រាយហើយចំពោះរឿងគ្រូសាតខ្លួនបាទយើង take care គ្នាបាទអ្នកដែលនៅក្នុងកើតហេតុហ្នឹងណា take care រឿងខ្លួនបាទធ្វើមិនអារម្មណ៍ស្ងប់វិញខ្លួនសិនបាទកុំតន់មកពិភាក្សាគ្នារឿងចេះរឿងចុះរឿងចេះរឿងចុះរឿងចេះរឿងចុះបាទធ្វើឲ្យមនុស្សហ្នឹងកាន់តែភ័យកាន់តែខ្លាចបាទហើយយើងបញ្ឈប់ពិភាក្សារឿងហ្នឹងចាំឲ្យគាត់រៀងស្រួលអញ្ចឹងវិញហើយគាត់រៀងបានចេះតិចគឺគាត់អាចគ្រប់គ្រងអារម្មណ៍បានច្រើនអាកំពុងតែឈឺមកពិភាក្សាតែរឿងដដែលធ្វើឲ្យមនុស្សដេកអត់លក់ Idol ផុតគ្រាផ្លិតណាស់បាទឥឡូវវាអត់មានអីច្រើនទេលបោះដៀងគេទំលៀមសឹងហ្នឹងគាត់បាហើយអូអាមកលបោះដែលតែភ័យគេចាប់អត់ហ៎អត់មានភ័យគេចាប់អត់ហេតុផលដែលបើកមកគឺបែបនេះបានខ្ញុំមិនអាចអង្គយូរបានទេ
ខ្ញុំក៏អត់ហ៊ានទៅឆាតទៅប្រាប់ណាគេច្រើនដែរមិញខ្ញុំនិយាយតែមុខលបួសហ្នឹងណាបាទហើយម៉ោងអត់មានបានដោលុយប្រទេសគេមកអត់មានបានដោលុយប្រទេសគេ100ទេបាទម៉ោងនេះតែខ្ចីគេពូខ្លាចតែគេនេះខ្លាចតែគេប្លុកហ្នឹងនេះអានេះមិនថ្មីថ្មីណាបងប្អូនអរគ្នាអានេះបើកមកពួកអញ្ចឹងយកហ្មងបើកមកមានសឹងអាវាទៅជាខ្ទុះបាទជ្រៅបងនេះពីកករហូតដល់ដាបអាយ៉ាក់ដល់ដាបអញ្ចឹងណាបងប្អូនឃើញអាថ្មីថ្មីហ្នឹងបងប្អូនអត់ដឹងយឺទេដោយសារអីដោយសារតែមើលទៅវាលបុះវានៅស្ដៅណាបន្ទាប់ពីបាន2ថ្ងៃមែនទេបន្ទាប់ពីបាន2ថ្ងៃបោកមកគឺថាបើអត់មើលឲ្យទាន់ពេលវេលាទេវិវត្តទៅខ្ទុះទៅតបៅស៊ីបាទទុកតយ៉ាងយូរទុកតែថ្ងៃទៅគឺពិបាកធ្វើការបងបាទហើយមកពេទ្យថៃថ្លៃបងប្អូនអរគ្នាបាទថ្លៃខ្លាំងមែនទែនដោយសារអីខ្ញុំជឿយ៉ាងថាថ្លៃហ្នឹងគឺដោយសារតែយើងទុកលបុះយើងឲ្យវាយូរវិវត្តកាន់ទៅពិបាកមើលបាទទុកតែថ្ងៃពីរថ្ងៃទៀតលបុះនេះកាន់តែថ្លៃជាងហ្នឹងទៀតបាទប្រាប់បងប្អូនទូទៅក៏បានប្រហែលថាមិនចង់និយាយទេបាទមកយក4000ដុល្លារបាទហ្នឹងសុំថ្លៃគេផងណាសុំគេផងបាទមុនដំបូង4500សុំគេបាន5000សុំគេបាន500ហើយឥឡូវហ្នឹងគឺយើងរងចាំរយៈពេលមួយអាទិត្យធ្វើការលាងលបួសហើយនឹងកាត់ចេះហើយយើងអាចទៅស្រុកខ្មែរវិញបានហើយហើយបន្ទាប់ពីជាមុខលបួសហើយបាទនៅជំងឺផ្លូវអារម្មណ៍មួយទៀតជំងឺផ្លូវអារម្មណ៍មួយទៀតបាទហើយខ្ញុំមុនដំបូងខ្ញុំគិតថាវិធីសាស្ត្ររងងាប់ផ្លូវអារម្មណ៍តោះស្ងាត់បំផុតតោះដល់កន្លែងស្ងប់ស្ងាត់បានយើងរំសាយបានប៉ុន្តែខ្ញុំគិតយូរយូរទៅគឺអត់កើតទេលៀនគឺគាត់នៅស្ងាត់អត់កើតបាទសុបិនតែនៅ4អ្នកអូនណានៅ4អ្នកអូនគាត់តែគេគោះទ្វារតូងញ័រដូចកូនសត្វហ្នឹងហើយតែនៅស្ងាត់មិនកើតតោះដល់ផ្សំដើរមើលគេមើលឯងមើលគេមើលឯងខ្ញុំសុំនិយាយមួយបាទខ្ញុំអរគុណបងប្អូនដែលគាត់បាទបងប្អូនខ្មែរយើងនៅថៃបាទដែលដើរជួបគ្នាគាត់សួរនាំលីនចេះលីនចុះណាត្រូវអីអូនត្រូវជ្រៅអត់ជូនពរចាប់ជាខ្ញុំអរគុណច្រើនមែនទែនបងប្អូនដែលគាត់យល់សាច់ការដែលបងប្អូនយល់បាទស្គាល់ពីមនុស្សច្បាស់បងប្អូនមួយចំនួនតូចបាទនៅស្រុកខ្មែរយើងហ្មងបាទមិនបាច់មករកថៃទេគាត់ចូលដល់ពលានរហោះគាត់ឃើញមុខស៊ីលីនហ្នឹងនិយាយប្រមាណទេអូចៅខ្ញុំក៏លើពាក្យហ្នឹងខ្ញុំអស់លេងហ្មងខ្ញុំអស់អារម្មណ៍ថាបងប្អូនខ្មែរខ្ញុំអស់អារម្មណ៍ប្រោយខ្ញុំមិនថាមកទេខ្ញុំស្រឡាញ់បងប្អូនខ្មែរខ្ញុំទៅណាខ្ញុំតែងតែចែករំលែកក្តីស្រឡាញ់ខ្ញុំចែករំលែកក្តីស្រឡាញ់ឲ្យបងប្អូនបានច្រើនលេងក៏គាត់ចែករំលែកក្តីស្រឡាញ់ឲ្យបងប្អូនបានច្រើនប៉ុន្តែហេតុអីបាននិយាយភាសាហ្នឹងចេញមកបានរត់ឆ្លេឆ្លាពេញហ្នឹងក៏ឃើញរត់ឆ្លេឆ្លាខ្លាចដូចឃើញចោលប្លន់អញ្ចឹងហេតុអីណាខ្ញុំសួរថាបើចោលអាចមកដើរវិញនឹងបានទេណាអាចវាយ passport ឡើងយន្តហោះមកប្រទេសគេបានទេអញ្ចឹងបងប្អូនខ្មែរគួររៀនបាទសិក្សាឲ្យបានច្បាស់រៀនស្រឡាញ់គ្នាបានច្រើនរៀនគិតឲ្យបានវែងឆ្ងាយបាទឲ្យតម្លៃគ្នាតែបានខ្ពស់បន្តិចភាសាឲ្យតម្លៃគ្នានឹងគឺមានន័យថាកុំវាយតម្លៃគ្នាបាទមកផ្លែតភ្លាមទាំងទៅមើលឲ្យហើយមើលឲ្យគេចောက်សាច់រឿងសិន
ែបងប្អូនមួយចំនួនទៀតបានមកដល់ស្រុកថៃបងប្អូនខ្មែរយើងក្នុងថៃគឺគេស្វាគមន៍គឺគេសប្បាយចិត្តបើសិនជាបងប្អូនដែលគាត់នៅក្បែរលីនបានដឹងថាវាវេទនាប៉ុណ្ណាបាទចង់សន្លប់ម្ដងនឹកឃើញជូនពរបងលៀនឆាប់ជាបាទអរគុណច្រើនតាលៀននិយាយបានតិចហ្នឹងមិននិយាយនិយាយបានតិចនិយាយមួយបងប្អូនតិចទៅហើយរឿងពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍របស់គេហ្នឹងគឺចាំទៅដល់ស្រុកខ្មែរវិញទៅបងប្អូនអរគ្នាឲ្យបងប្អូនសារព័ត៌មានហ្មងទៅកុំឲ្យថាបាទនិយាយទៅឲ្យតាលៀនហ្មងកុំឲ្យថានិយាយទៅផេកលៀនទៅបងប្អូនខ្លះដឹងបងប្អូនខ្លះមិនបានយល់ឈប់ឲ្យយល់ច្រឡំរឿងនឹងតទៅទៅទៀតចាំលេងគាត់ទៅខ្មែរវិញឲ្យបងបងសារព័ត៌មានគាត់សុភាព្រោះបងប្អូនគាត់សុំសុភាដែរតែនិយាយអត់បានហើយខ្ញុំឡាយនេះគឺខ្ញុំអត់និយាយអីច្រើនទេពាក់ព័ន្ធជាមួយនឹងជំងឺរបស់លីនទេបាទគឺវិវត្តធ្ងន់ណាស់បានមកខ្ញុំបានមកដល់នេះបងអើយអ្នកមិនចេះគិតទោះយ៉ាងណាក៏មិនអាចកែបានដែរបាទព្យាយាមបងប្អូនបើយើងមិនកែនៅតែប្រឹងកែទៀតទៅវាកាន់តែលងលិចលងហើយចឹងព្យាយាមកែទៅស្រឡាញ់គ្នាបានច្រើនចេះជួយគ្នាបានច្រើនអីជំរាបសួរអំពុមីងនិយាយមកតែចង់ដឹងថាច្បាស់នៅអ្នកច្រឹកអញ្ចឹងប៉ះខ្លួនឯងវិញតើមានអារម្មណ៍យ៉ាងម៉េចបងខ្ញុំខ្លោចចិត្តហ្មងគ្រាលីនមុខឡងស្លេកប៉ាមចេះឃើញគ្នាធ្វើច្រឡេឆ្លាស់ច្រឡេឆ្លាស់ស្រែកថាចោលខ្ញុំមិនដឹងនិយាយថាម៉េចនេះមែនមកប៉ះគេអ្នកប្រកាន់គេញាយពីហ្នឹងប៉ុន្តែគាត់ថាខ្ញុំអត់មានពេលទៅប្រកាន់ទេពេលជីហើយសុំឈប់សំដែងឈប់យំឲ្យម៉ែម៉ែសំដែងឲ្យម៉ែយំយំរត់ទៅឲ្យយើងសំដែងគាត់យំទៀតឥឡូវបងសុំសួរសំណួរបានអត់យើងមិននិយាយអីជ្រៅជ្រះទេបងសុំសួរថាហេតុអីបានកើតហេតុភ្លាមមិនកំហាយបងមិនទៅហៅបងអាពីទៅដេនេះមិនបានហៅបងអត់មានទូរស័ព្ទហេតុអីមិនស្អីគេគេអោនមិនបានមិនអោនតែនំប៉លីសនៅតាមអោនតាមណាប៉លីសនៅជាមួយហើយស្អីគេថាគេថាចាំដេហើយចាំដេហើយហើយនៅមួយគេថាឆ្ងាយវិញស្រេងងំទៅដល់នេះខ្ញុំទៅវិញដែរចាហើយគេថាដេកព្រោះកំមកបាយគេថាបិទទូរស័ព្ទចឹងណាអឺដឹងរឿងសោះដល់ម៉ោង12មិនគេតែមកប្រុងព្រៀនអត់ជឿទៀតតែតែជូដែរអាជូយងគីកកុកគីកកុកហ្នឹងមិនដឹងហ្នឹងប្រចអូយនៅនេះក្ដុំក្ដាំងក្ដុំក្ដាំងអញនឹងមកសាច់តែឡើងនេះគាត់បានមែននេះ
្ដៅតិចក្ដៅតិចមិនសមមិនក្ដៅខ្លាំងអេមិនសមថ្ងៃក្ដៅខ្លាំងទំទំតិចមិនសមមិនហើយថ្ងៃនេះមិនសមមិនថ្ងៃនេះគាត់បើតែមុខស្លេកអណិតបងលេងណាស់អរគុណបងអរគុណទុកវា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 ចិត្តបានទៅវិញឯងបងបានទៅវិញហើយខ្ញុំចាំមើលតែថ្ងៃកាត់ចេះស្អាតអត់តែមុខរបួសឥឡូវគេដេកស្អាតខ្លួនញ៉ាំអត់អីណាបងប្អូនតែស្អាតតែបងយ៉ាងនេះគឺខ្ញុំឲ្យគាត់ញ៉ាំសាច់មួនខ្ញុំឲ្យតមហ៎ព្រោះដោយសារឃើញពេតពេតគេប្រាប់ថាមិនបាច់តមអីទេញ៉ាំទៅឆាប់ដុសសាច់ទៅវិញអញ្ចឹងណាបាទសួតសាច់មួនសាច់ជ្រូកត្រីទឹកដោះគោទឹកក្រូចទៅបាន2ថ្ងៃហ្នឹងគេលេបបាយបានស្រួលគឺឃើញអូនអញ្ចឹងគឺយំតាមគ្រប់គ្នាបាទអរគុណច្រើនអរគុណបងប្អូនដែលគាត់យុបយលអរគុណมันបាច់តាមទេมันបាច់តមទេឆាប់ដោះសាច់បាទបងប្អូនថាថាឲ្យតមបងប្អូនថាថាមិនឲ្យតមប៉ុន្តែខ្ញុំសុំតាមពេទ្យសិនណាពេទ្យនិយាយថាបាច់តមទេញ៉ាំទៅចាបងអរគុណសំណាងឲ្យអូនចាំមកវិញចាអរគុណអរគុណបងអរគុណយ៉ាងសក់បានកក់ម្ដងសក់ម្ដងកក់ម្ដងមានអីធ្វើអារម្មណ៍ធ្វើគិតអីនឹងចេញឲ្យគាត់ញ៉ាំសាច់ឆាប់ជាញ៉ាំសាច់ច្រើនមិនបាច់តមទេអូនប្រឹងញ៉ាំឲ្យជាហើយដោះសាច់លឿនបាទគេមកខ្ញុំប្រឹងសុតសាច់មន់សាច់គ្រូសាច់គួយកទៅរដាក់ចូលសំខាន់ឲ្យញ៉ាំបានជុំពោះបងឆាប់ជាបាទអរគុណច្រើនអេអេខ្ញុំឆ្លាញ់អ្នកគ្រូគេគ្រូប៉ែតខ្ញុំស្រឡាញ់អ្នកគ្រូគ្រូប៉ែតអីគេតែអត់បានស្រោចទឹកតែមើលទៅទៅវិញចាំមកស្រោចទឹកតែគាត់ជិះតែគេគាត់យល់សពគាត់អត់ល្អដល់ទៅខ្ញុំទៀតដល់ថាខ្ញុំលេងហ៊ានគេខ្ញុំបើកភ្លើងរហូតហើយគាត់និយាយពេកនិយាយរឿងហ្នឹងពេកទូរស័ព្ទតែកុំឲ្យលេងលេងអោសមកឃើញអោសមកឃើញអោសមកឃើញចង់មកលៀនឃ្លីបបាទអូហ្វីតបែក TikTok ក៏ឃើញ Facebook ក៏ឃើញហើយដល់ពេលអញ្ចឹងខ្ញុំថាកុំកាន់ទូរស័ព្ទកុំឲ្យឃើញយើងគំពោឆាប់ជាបាទអរគុណច្រើនជាណាត្រឡប់មកវិញយើងអូសួរតទៀតហើយមិនអត់មានណាទេចៃវាលានអត់ទេមិនមានបានមិនមានកលេសណាស់ធំហើយអត់ហើបងណាអើយពេលនងមានបិទជើងហើយពីមកនិយាយប្រាប់ខ្ញុំចេះអត់ទេថាអូប៉លីសបានប៉លីសមួយគឺតាមតែខែចិត្តបានកាន់ដៃគេធ្វើដូចសងសាអញ្ចឹងពេលគេដេកគេស្រែកចេះពេលដេកគេគិតគេប្រាប់ខ្ញុំថាកាន់ដៃដូចសងសាអូខ្ញុំមកចំណុចឃើញហីអញ្ចឹងតើបានគេមកហើយខ្ញុំទៅមែនទេហ៎ពេលនងអត់មានទូរស័ព្ទទេទូរស័ព្ទភ្លេចនៅបន្ទប់ចោលនោះអត់ស្គាល់លេខបងអត់អត់ស្គាល់លេខទេអត់ស្គាល់លេខណាទាំងអស់ស្គាល់លេខតែខ្លួនឯងគេទៅមកប្រហើកថាបានប៉លីសណាទេចាប់ដៃគេដូចសង្សារអញ្ចឹងគេទៅប្រាប់ងេចមិនហ្នឹង
ក៏ទឹកបានតែហូមទិញថ្នាំទិញអីអើអញ្ចឹងតែបានស្ងាត់ឈឹងបងប្អូនអស់គ្នាបើមនុស្សធ្លាប់តែមានបញ្ហាអីទេហ្មងខ្ញុំហ៎ឈឺតែដល់មានឈឺទេហ្មងខ្ញុំហ៎ដល់ពេលនេះយើងឆ្លុះគ្នាហ៎ហឹមហើយចុះអញ្ចឹងចាំបាច់ប្រាប់បងតើអីបើជ្រុលអញ្ចឹងអត់រហូតអត់ទាំងអស់ហ្មងចាំបាច់គេទេឲ្យបានរហូតបងគេទេឲ្យទេរហូតបងទៅប្រាប់ទៅកុំថាធ្វើការក្នុងនោះដែរអត់ដឹងហ៎ហឹមបងប្អូនស្ដាប់ហេតុការណាទី1មុខរបួសភ្លាមគេបានប៉ូលីសជូនទៅពេទ្យបាទតិចទឹកពេទ្យរហូតដល់3 4ម៉ោងបាទបើសិនជាមនុស្សនឹងចេះហើយខ្ញុំមិនបន្ទោសទេអានេះខ្ញុំគ្រាន់តែបើកប្រធានបទបន្តិចបាទមុនចូលសាច់រឿងតែបើសិនជាមានខ្ញុំនៅក្នុងនឹងក្នុងហេតុការភ្លាមភ្លាមខ្ញុំជឿជាក់ថាជំងឺនឹងអាចនឹងល្អប្រសើរជាងនឹងខ្ញុំហ៊ានតនីបាទអាចនឹងល្អប្រសើរជាងនឹងហើយគេបាន3 4ម៉ោងសមអាសួររលែកយើងបានឯងសួរតាមពីណាខ្វះអ្នកសួរទេបងមិនជឿតែអត់ចាំលេខបងទេបាទសុំ10 36 37 67ណាចាំច្បាស់ចាំខ្ញុំអត់ចាំទេខ្ញុំលេខសុំអញខ្ញុំរយៈពេល3 4ម៉ោងដេមកហួចហើយគឺយកគាត់ទៅកន្លែងកាត់ហេតុវិញទៀតបាទដើម្បីសួរនំសំណុំរឿងអីចឹងណាហើយខ្ញុំញ៉ាំដេកមកបើកទូរស័ព្ទឃើញគេទេមកខ្ញុំប្រុសព្រាបហើយខ្ញុំក៏ទេទៅសួរនំថាអូអូខេអញ្ចឹងរឿងនឹងពិតជារឿងការពិតមិនមែនជាបាប្រែងអីទេបាទជាការពិតឲ្យខ្ញុំគាត់ទៅវឹងហូចិត្តនេះបាទខ្ញុំទៅដល់ទីតាំងវឹងខ្ញុំឃើញបងស្មងរួចហ្នឹងតាមិនបានទៅដេកពីកាលហើយហើយខ្ញុំក៏ថាអត់ទេបើខ្ញុំបើឲ្យមុខរបួសខ្ញុំនៅក្នុងការមើលថាអត់មិនអាចបងអុយឈរថ្មឹងអញ្ចឹងបានទេបាទត្រូវតែទឹកដេកពេទ្យដើម្បីឈួរសរោមកមានកម្លាំងខ្ញុំយកគាត់មកចេញពីកន្លែងកាត់ហេតុមកហើយខ្ញុំសួរថាខ្ញុំអាចយកលៀនចេញបានអត់ហើយតែខ្ញុំទៅនឹងគឺមនុស្សប្រុងព្រាតហើយបាទកុំឲ្យថាខ្ញុំយកមនុស្សមកបាទអត់បានប្រាប់គេព្រោះគេនឹងសាក់សួរអញ្ចឹងទៀតណាតែខ្ញុំឃើញគេបាក់មនុស្សឡើងពេញទៀតហើយខ្ញុំក៏យកលៀនទៅកាលម៉ែតវិញខ្ញុំក៏យកទៅពេទ្យវិញស្រាប់តែពេទ្យគតិរុះទីអីចឹងទៅហ่าដេហើយហើយសួរនាំទៅណាគេជុំទៅខ្ញុំទៅថាប៉ូលីសបាទហើយប៉ូលីសនឹងគេថាអូចាត់បានណាកាន់ដៃខ្ញុំវិញសង្សារចឹងបងអើយកាន់ដៃខ្ញុំសង្សារចឹងតើបានគេមានភាពកក់ក្តៅគេភ្លេចលេខខ្ញុំអស់លេខហ្នឹងចូលបើកក្បាលតិចណាបើកក្បាលប្រធានបតបន្តិចហើយបើសិនជាដឹងថាមានអ្នកថ្នាក់អ្នកធ្នោមពេលហ្នឹងក៏ប្រហែលជាអាចនឹងអែអងតិចដែរមើលទៅគេមានគេថាអូកាន់ដៃខ្ញុំបងដូចសង្សារអញ្ចឹងតាយ៉ាអញ្ចឹងតើបានធ្វើឲ្យភ្លេចលេខបោះមហាជនអស់លេខភ្លេចទាំងលេខមនុស្សក្បាលឃ្លៀកហេមិនធ្វើបាបគាត់ទេគេមានដឹងអីទេបាទបងគឺគាត់ល្អហើយបាទខ្ញុំអរគុណបងដែលគាត់យកលេនមកអញ្ចឹងបងកុំយល់ច្រឡំថាបើសិនបងចូលមើលដែរខ្ញុំអរគុណខ្លាំងមែនតើប៉ុន្តែមនុស្សនេះវាធ្វើបងនៅក្បែរវាធ្វើឲ្យភ្លេចអ្នកជុំវិញខ្លួនអស់បាទមិនចាំលេខណាទៅចុះអត់ចាំលេខខ្ញុំហួសចិត្តហើយដល់ពេលគេទៅដល់កន្លែងកើតហេតុវិញខ្ញុំដឹងគេគិតអត់មិនទេមកទៅបែបកំពុងបែកពីអូយអត់មិនទេនេះខ្វះអ្វីម្យ៉ាងឬជំងឺកាន់តែឈឺឬមិនអត់ថាខ្វះខ្វះនេះខ្វះនោះខ្វះនេះខ្វះនោះហ្នឹងបងទៅបាទបានតែមកខ្ញុំហើយខ្ញុំលឹងភ្លាមភ្លឹបយកទៅទៅតែគេតើតើអត់ជឿគេណាខ្ញុំព្យាយាមតែទៅទៀតតែអត់ជឿគេទៀតមនុស្សអីក៏សនមែនគេបើអ្នកផ្សេងមិនអត់ជឿមែនតើបើឃើញលេខណៃតែមកវាចម្លែកហើយបងតែតើជូតើអត់មកជឿនឹងគេតែឡើងពីវាដងអត់ជឿហើយខ្ញុំតែតើជូតើជូមែនអត់ឬនឹងពិតមែនអត់ចាំប្រាប់បងប្អូនតិចទៀតខ្ញុំបែរជាខ្ញុំអត់ប្រាប់នៅក្នុងឡាយខ្ញុំមានរឿងច្រើនខ្លាំងមែនតើត្រូវប្រាប់បងប្អូននៅក្នុងនឹងច្រើនខ្លាំងបងប្អូនព្រោះខ្ញុំនិយាយទៅបងប្អូនស្ដាប់ទុកជាមេរៀនទៅហើយការពារខ្ញុំជាបានច្រើនណាស់ចាំខ្ញុំជា
ាំលេងជាលេងច្រើនណាស់ឆ្លងកាត់អញ្ញាញ៉ៃបាទគ្រប់រឿងពេកហើយខ្ញុំចាលេងខ្ញុំដឹងគឺមិនមិនស្អីស្គាល់គ្រប់រសជាតិយ៉ាងនេះស្គាល់ពេកហើយអារឿងតូចរឿងធំស្គាល់ហើយអស់ទទួលគ្រប់បែបយ៉ាងអស់ខ្ញុំហ្នឹងវាអត់ចាំជួបមនុស្សវាខ្លាចមកនៅបណ្ដោយខ្ញុំមកនៅថៃនេះខ្ញុំអត់ធ្វើចាំដែរហើយអើផ្អើលតែតាដាណាវៃវាខ្រយយើងនិយាយស្រងខ្លាចខ្ញុំទទួលស្គាល់ថាគាត់នៅខ្លាចមកនៅប៉ុន្តែខ្ញុំត្រូវតែឲ្យគាត់ស៊อมជាមួយមនុស្សវិញបើសិនជាគាត់មានអាការៈបែបហ្នឹងហើយគាត់នៅម្នាក់ឯងទៀតខ្ញុំជឿយល់ថាអារម្មណ៍កាន់តែជ្រៅទៅមិនងងខ្ញុំគិតខុសខ្ញុំគិតថាអូនបងទៅនៅហើយគាត់ទៅនៅស្រុកវិញអញ្ចឹងណាឬក៏ទៅនៅតាណាមួយដែលស្ងាត់កុំឲ្យមានមនុស្សឯសោះតែអត់ការទេនៅម្នាក់ឯងភ្ញាក់រត់ស្រែកយំម្នាក់ឯងឡើយអញ្ចឹងបានខ្ញុំនៅនេះមនុស្សច្រើនណាស់កន្លែងបន្ទប់ណាមនេះបងប្អូនដែលធ្លាប់មកគាត់ដឹងហើយមនុស្សច្រើនណាស់បាទងាយឡើងយកគាត់ចុះទៅឲ្យដើរមួយគេឲ្យគេហៅគាត់សុំថតគាត់ឲ្យដូចមុនអញ្ចឹងណាហើយគាត់មានន័យថាជីវិតគាត់គឺតដែលអត់មានផ្លាស់ប្ដូរទេពីមុនមិនអញ្ចឹងបានថ្ងៃនេះហើយយកមិញទៅសອບបាទមិញសອບមិនស្អីតែអត់ប្រាប់ថា200,000ហ្នឹងចំណាញ់ណាអត់ខាតទេចំណាញ់ហ្នឹងក៏ដោះអាវគឺសອບមិនស្អីមកដោះអាវលីងហើយស្មាតតោះណាបាទដោះគាត់ក្នុងកំហុំឆេះហើយខ្ញុំយងអោគាត់និយាយខ្ញុំយងមិនដឹងទេមិនមែនទៅណាទៅកំពុងចាំថាមួយថ្ងៃនោះខ្ញុំដូចខ្លួនខ្ញុំរູ້ហ្មងបងប្អូនខ្ញុំនិយាយថាគេច្រើនជាងគាត់ខ្ញុំសពក្តែងចាប់ខ្ញុំរហូតដេញចាប់ខ្ញុំរត់ថ្ងៃមិញខ្ញុំនឹងសពប្រាប់គេដេញចាប់ខ្ញុំរត់ដល់ក្នុងវត្តហ្នឹងរត់រហូតរត់តើខ្ញុំមានដល់ថាខ្លួនឯងចង់ភ្ញាក់អាហត់ណាជឿថាអខ្ចលងើបមកលុបស្លាំងអស់ហើយស្លាំងអស់ហើយអរភ្លេចប្រាប់បងប្អូនអរគ្នាឲ្យដឹងថាយើងខានឡាយយូរថ្ងៃហើយខានឡាយយូរថ្ងៃខ្លាំងមែនតើអាចនឹងបាទអាចខាន live 3 4 5ថ្ងៃឬក៏មួយអាទិត្យអីទៀតនោះបាទមកបាន live វិញហើយយើងថ្ងៃនេះ live ដើម្បីសួរសុខទុក្ខបងប្អូនគាត់សួរសុខទុក្ខច្រើនពេកបងប្អូនខ្លាំងគាត់បារម្ភពីលេងខ្លាំងមែនទែនបារម្ភរហូតដល់យំទៅអុជធូបអុជអីបន់ស្រន់ច្រើនអញ្ចឹងយើងត្រូវតែមកផ្ដល់ព័ត៌មានឲ្យគាត់វិញហើយផ្ដល់តាមឆាតគឺអស់ទីច្រើនខ្លាំងមែនទែនហើយបងប្អូនខ្លះបាឆាតទិញវ៉ាន់អឺឆាតទិញវ៉ាន់ឲ្យដាក់លុយឲ្យឲ្យទៅដកលុយវិញបាទខ្ញុំនិយាយតិចខ្ញុំសំសាត្រង់ថាព័ត៌មានផ្ទុះឡើងពេញតោះពេញអូនឹងយើងមិនបន្ទោសគាត់ខ្លាចគាត់មិនបានដឹងអញ្ចឹងណាគាត់ដឹងខ្លះគាត់នៅតាមខែគឺគាត់អត់លេងស្មាតតោះអញ្ចឹងកំពុងតែមានរឿងខ្ញុំកាន់ទូរស័ព្ទដៃខ្ញុំខ្លួនត្រូវស្ដីខ្ញុំអីបានដាក់មកលើហើយគេលំផ្អើលងគ្រប់គ្នានេះអត់ដឹងទេនឹងហើយឲ្យពេលខ្លះផ្ញើលុយឲ្យយើងរៀបនឹងដាក់អីវ៉ាន់ឲ្យគាត់ហើយវាទៅជាមានរឿងហ្នឹងអញ្ចឹងគាត់ខ្លះគាត់សួរបានដកលុយនៅនេះរត់អត់មិនដឹងគាត់ថាបានដកលុយបានអីនៅថានៅទេបងប្អូនឯគាត់ទៅទិញអីវ៉ាន់លេងសាមុនហ្នឹងបានទៅដកលុយវិញទៅទៅណាអាយុបងប្អូនឯគាត់ចង់សួររកទិញបាទជាមួយនឹងសាប៊ូយូវែលបាទក្កៀកយុនសិនយ៉ាងធាមី18ហ្នឹងបើសិនបងប្អូនចង់បានបងប្អូនឆាតទៅពេកយូវែលណាបាទឬក៏ឆាតមកពេកលេងក៏បានដែរតែបាទមិនបាច់ចាំតេទេគាត់ឆាតមកដាក់ទិញគឺមានក្រុមការងារតាំងអារម្មណ៍ឲ្យរឹងមាំតាំងអារម្មណ៍រឹងមាំឥឡូវសូមឆ្លៀតបន្តិចបងប្អូនណោះដោយសារតែយើងមកថៃយើងបានឡាយអញ្ចឹងបងប្អូនគាត់ចង់បានជាមួយនឹងសាប៊ូបាកកសក់ Uwell ហើយខ្ញុំបានដាក់មកតាមនេះដាក់យកមកប្រើខ្លួនឯងទេហើយបើសិនបងប្អូនចង់បានបងប្អូនទៅឆាទៅផេកខ្លួនឯងបាទយើងឆ្លៀតលក់បន្តិចបាទនិយាយតាមត្រង់ទៅបងប្អូនអស់គ្នាយកឆ្លៀតលក់បន្តិចដើម្បីគីឡូបានលុយខ្លះដើម្បីមើលជំងឺនិយាយតាមត្រង់បើសិនយើងមកចំណាយលុយមើលជំងឺហើយស៊ីឆាយបាទហូបចុកអស់ច្រើនខ្លាំងមែនទែនបើយើងមិនឆ្លៀតបាទហោស៊ីលក់ខ្លះយើងគួតគង់អត់តន់ទេអញ្ចឹងមិនសិនបងប្អូនបាទចង់បានក្នុងកលៈទេសៈនេះ
បើសិនជាបងប្អូនបានកំងបានជាមួយនឹងបានសម្បុកអសក់កាន់តែច្រើនលីនក៏គាត់បានកាត់បន្ថយនៃការចំណាយរបស់គាត់ដែរអញ្ចឹងបើសិនជាបងប្អូនបាទទិញសូមឲ្យបងប្អូនទិញនៅក្នុងលក្ខណៈនេះណាបាទទិញជួយទិញបានច្រើនបាទនិយាយអញ្ចឹងហ្មងបាទសូមហ្មងបងប្អូនណាបាទសូមបងប្អូនជួយទិញនៅក្នុងលក្ខណៈនេះបានច្រើនអញ្ចឹងបើសិនបងប្អូនបានដឹងហើយបាទបានស្គាល់ពីសម្បុកអសក់ Uwell ហើយនឹងបាទគឺយើងសិនយ៉ាងធាមី18 Slimmy ក៏មានដែរណា Slimmy បងប្អូនធ្លាប់គាត់ទិញពីក្រុមហ៊ុន Uwell បាទក្រុមហ៊ុន Bmake គឺបងប្អូនបានដឹងជាមួយនឹងបាទផលិតផលមានច្រើនខ្លាំងមែនទែនបងប្អូនធ្លាប់ប្រើតែឥឡូវខ្ញុំលើកតែប៉ុណ្្នឹងទេបើសិនបងប្អូនចង់បានបងប្អូនដាក់លេខបងទីតាំងបាទដាក់លេខបងទីតាំងទៅគឺខាងខ្ញុំបោះលេខឲ្យទៅខាងខ្មែរបាទបោះលេខឲ្យទៅខាងបុគ្គលិកនៅខ្មែរគឺគាត់ធ្វើការដឹកជញ្ជូនបងប្អូនអស់គ្នាបាទមួយឈុតនេះគឺ$25មានកក់មានអប់ប្រូតេអ៊ីន $13គឺយើងសុំយ៉ាងគាបាទមកប្រអប់ធំ19មកប្រអប់ធំអត់ខ្ញុំភ្លេចអស់ហើយប្រអប់ធំ5តប់ប្រអប់តូចបាទ$9ណាបងប្អូនអង្គមីងអស់គ្នាបាទជួយទិញក្នុងលក្ខណៈនេះបាទគឺបងប្អូនបានប៉ុនខ្លាំងមែនបាទផលិតផលរបស់យើងគឺដើរហើយបាទគឺដើរហើយគឺមានអ្នកទិញច្រើនហើយប៉ុន្តែបើសិនបងប្អូនទិញក្នុងលក្ខណៈនេះគឺយើងបាទសប្បាយចិត្តខ្លាំងមែនទែនចុះអញ្ចឹងណាបាទកុំមកច្រើនច្រើនតែឡើយយើងសួរនាំរៀងតិចទៀតយើងគាត់ទៅប្រាប់ថាបាទយើងនៅមានលក់ដដែលណានៅតែមានលក់ដដែលបងប្អូនធ្វើការដាក់លេខនៅក្នុងเพจក៏បានเพจលៀនក៏បានเพจ Uwell ក៏បានដែរធូរខ្លះហើយបងបានធូរខ្លះហើយមួយឈុតប្រហែលសាប៊ូក៏សក់បានមួយឈុតតែ$25ទេមានគាត់មានអប់ដបធំហើយបងប្អូនដែលគាត់ធ្លាប់ប្រើហ្នឹងគុណភាពគឺគាត់ដឹងហើយខ្ញុំអត់និយាយពីគុណភាពទៀតទេខ្ញុំនិយាយកាត់កាត់ធូរធូរទេជូនបងប្អូនទាំងពីរបាទមួយឈុតប្រហែលបានមួយឈុត $25ជាមួយនឹងសាប៊ូក៏អប់បងប្អូនអស់គ្នាមួយឈុត $25ក៏អប់ណាបើបានយូរឈុតធំធំ55លីនយាយតែមួយម៉ាត់ទេតសូមជួយជួយទិញសាប៊ូអូនផងអូនបានលុយយកមកពេទ្យបាទអូនបានលុយយកមួយជំងឺបាទមួយម៉ាត់អំពីអំរនេះជួយទិញសាប៊ូអូនផងអូនបានលុយខ្ញុំមួយជំងឺហ៎មួយទី3បងប្អូនអស់គ្នាជួយទិញសាប៊ូខ្ញុំផងអូនផងអត់ទេនិយាយអូនផងມັນព្រោះមកបងប្អូនអស់គ្នាជួយទិញសាប៊ូអូនផងអៀនអត់អៀនហ្មងនិយាយជាមួយបងក៏បានដែរហ្មងតែទោះថានិយាយជាមួយបងមកមកណាអូនសេចមកនិយាយមកមក1 2 3បងប្អូនអស់គ្នាជួយទិញសាប៊ូអូនផងអូនបានយកលុយមកមួយជំងឺតោះមួយទី3និយាយមកជិះមកមកមិនបងប្អូនទេព្រោះនឹកអៀនអីទេមកតាបងប្អូនអស់គ្នាជួយទិញសាប៊ូអូនផងលេងមិនតូចមកណាអូយអៀនអើយចេះអៀនទៀតគាត់និយាយអញ្ចឹងសោះហ្នឹងមើលស្ដាប់និយាយអញ្ចឹងព្រោះស្លីមីក៏មានដែរណាស្លីមីស្មោះអៀនមកយកអៀនចាបងបងប្អូនជួយទិញបានណាបងប្អូនទាំងអស់គ្នាបងប្អូននៅថៃក៏អាចទិញបានដែរនេះស្លីមីយើងក៏មានដែរបងប្អូនអស់គ្នាប៉ុន្តែអត់បានបន្លែងទៅលពលពេញបានយកមកតាមទេហើយដល់ពេលអញ្ចឹងទៅក៏បើសិនជាបងប្អូនចង់បានបងប្អូនដាក់លេខបាទឆាតទៅ page Uwell មក page Slimmy បងប្អូនរត់ទិញតាមផ្សារក៏បានដែរសមក់រៀងសមក់គីឡូមកមកកំប៉ុងនេះតម្លៃទៅដល់$7ទៀតសក់បាន3 4គីឡូណាបើសិនបងប្អូនយក2 $30យក2 $30 Slimmy សម្រក់រៀងបាទជាប្រភេទស្គរគ្រាប់បាទមានវីតាមីន C បូកចូលរួមមានទាំង collagen បូកចូលរួមបាទញ៉ាំហើយឲ្យបងប្អូនបាទស្រក់បែបធម្មជាតិហើយបាទសាច់សបាទសាច់ភ្លឺបាទកញ្ចក់ភ្លឺមានលក់នៅថៃអត់បងបាទមានលក់ណាដាក់លេខមកបងទីតាំងតោះខ្ញុំនៅតែទទូច
បាទឲ្យម៉ាក់លីននិយាយភាសាមិនពាក្យមិនដដែលទៅពួកខ្ញុំបាទចង់លើសលេងគាត់និយាយអូនព្រោះមកសួមសួមមកហើយគ្រូមានប្តីទៅទៅនិយាយអូនមកបងប្អូនអស់គ្នាជិះទិញទៅអូនហងអូនបានលុយមើលជំងឺមកនិយាយមើលមើលបងប្អូនចង់លើពាក្យហ្នឹងទេមកបងប្អូនចង់លើពាក្យហ្នឹងអត់ចង់លើពាក្យហ្នឹងអត់ឥឡូវបើសិលម៉ាក់លីននិយាយថាបងប្អូនអស់គ្នាជួយទិញសម្ភារអូនផងជួយទិញអត់មិនក៏អៀនអញ្ចឹងក៏និយាយពីអូនមកទៅរកអាចនៅថៃលក់មិនបងនៅថៃបាទលក់តម្លៃដដែលតើបងតម្លៃដដែលតម្លៃអឺក៏អស់25 slim mi 17ចង់លឺចង់លឺក៏ទិញតោះមកមក clear ដើម្បីថា1 2 3បងប្អូនអស់គ្នាជួយទិញសម្ភារអូនផងអូនបានមួយជំងឺបានលុយមួយជំងឺតោះ1 2 3ជួងមកទៅតាមនេះវិញបងអូនអស់នេះជួយទិញសាប៊ូអូនផងជួយទិញមកកែបាទអរគុណច្រើនដាក់លេខបងទីតាំងចុះភ័យបងណាអា1 2 3និយាយពីអូនពីរួមបងហ្នឹងខ្ញុំចង់ចង់ចាប់លើតាស្រក់មែននឹងណាស្រក់មែននឹងបងណាដូចសក់សក់សក់បងណាសក់បាទតែជន់ពិតដល់ជួបខ្ញុំបាត់តល់និយាយផ្ទាល់គឺគាត់ថាស្រក់បាទតាបងប្អូនអរគុណជួយទិញសាប៊ូអូនហងអូនបានលុយយកមើលជំងឺតានិយាយទៅក្មួយប្រផលគឺចង់ស្ដាប់ពាក្យហ្នឹងអឺនិយាយអត់ឯងមិនមែនស្នេហាណាគាត់និយាយលក់លក់តាតែចង់ថាបងប្អូនអរគុណពួកយើងយកវិធានបត់មកលក់អត់ទេអត់មានវិធានបត់លក់អីសុំលក់ប្រោយពីព្រោះថាចាយច្រើនណាបើមិនលក់អត់មានលុយឲ្យជំងឺពេទ្យទេចង់ឲ្យបងប្អូនហឹងធ្វើឲ្យគេអត់ទេគាត់លក់អត់ទេត្រូវតែនិយាយតាមត្រង់ធ្វើឲ្យអាណិតប្រោយបើអត់សម្ដេចអីគឺធ្វើឲ្យបងប្អូនអាណិតហ្មងបាទពីព្រោះថាវាចាយច្រើនយើងត្រូវតែលក់និយាយទៅបងអស់ចូល6 7000 ដុល្លារហ្នឹងមកម៉ានថ្ងៃនេះទាំងចាយទាំងពេទ្យនេះហើយបើមិនផឹងលក់បានលុយណាស់ឯងពេទ្យបន្ទប់នេះបងប្អូនដឹងមែនអត់បន្ទប់នេះដែលខ្ញុំនៅនេះណាបងប្អូនទាយមើលមែនមួយថ្ងៃនិយាយទៅបងឈឺហើយកំអៀនលើកទឹកចិត្តបាទជាយាមតា1 2 3បងប្អូនអត់នេះជិះទិញសម្ភារអូនផងអូនបានមើលជំងឺមួយពីរបីបងអូនអស់គ្នាជិះទិញសាប៊ូអូនហងបានលើមើលជំងឺអត់និយាយគុំគ្មេងគេចុះឡើយអ្នកឈឺគេចាត់ទុកជាគ្មេងតូចហ្នឹងឯងអាណាតែចាត់ទុកអ្នកឈឺដូចមនុស្សចាស់ខ្ញុំមនុស្សចាស់បានមាំទាំផលវិញចាំផលវិញខ្ញុំធ្វើខ្លួនជាមនុស្សចាស់តើតាមួយពីរបីមួយពីរបីសួងអីអត់សួរអីនិយាយអញ្ចឹងនិយាយតែប៉ុណ្្នឹងហើយទៅបងនេះប្រាប់រកគាត់ថាបងអូនអត់គ្នាជួយទិញសាប៊ូអូនផងអត់បានលុយមួយជំងឺអា1 2 3ជួថាធ្វើដូចស្នេហាគ្នាអញ្ចឹងឯងទៀតនេះណាក៏និយាយអញ្ចឹងសោះខ្មាស់កែមិនអៀនទេបងចង់និយាយអញ្ចឹងឥឡូវចាត់ទុកថាសម្ដែងរឿងគេឲ្យនិយាយអញ្ចឹងធ្វើតួអញ្ចឹងតោះ1 2 3បងអូនអត់គ្នាជួយទិញសាប៊ូអូនផងអត់បានលុយមួយជំងឺតោះពីណាបាញ់អោជួយគេមកលុយលុយបាញ់ឲ្យឆ្លៃបាញ់គេហ្នឹងទំលួតឡើយហ្នឹងបាញ់គេមែនតែបាញ់ឲ្យស៊ីលេងបងថ្លៃទឹកភ្លើអត់សុមីអត់អឺមែនទេអត់ទៅបាញ់ໃຫយអឺចង់ឲ្យបងប្អូនជួយទិញទៅ
និយាយបងអូនអត់នេះជួយទិញសាប៊ូអូនផងដល់លើមិនជំងឺនេះដល់អីគេ13ឆ្នាំញ៉ាំការ៉ុត13ឆ្នាំឬអត់តគ្រប់អាយុទេហ14និយាយទៅពេញវ័យណា14 15ឆ្នាំឡើងទៅខ្ញុំមិនដឹងអ្នកណាខមមិនអីខ្លះផងព្រោះអត់បានចាប់អារម្មណ៍ថាបងប្អូនចាំជួយទិញមិនថាលើតាពាកហ្នឹងគឺតម្លៃលេខរូមតើចាំមិនថើបថ្ងាស់ញ៉ាំមួយហ្នឹងនិយាយសិនខ្ញុំថើបចាំដឹងហ្នឹងខ្ញុំថើបអត់និយាយសិនខ្ញុំថើបអត់និយាយទុកឲ្យបងនិយាយចំនួននិយាយអៀបនិយាយអៀបនិយាយអៀបចាស់ហើយទុកឲ្យក្មេងៗនិយាយអៀបនិយាយមួយនិយាយអៀបហ្នឹងអញបងប្អូនអរគ្នាគេថាតើឯងនិយាយគេទិញតើអូនអស់នេះជួយទិញសាប៊ូអូនផងអូនយកលុយមើលជំងឺតា1 2 3និយាយបាត់ភ្នែកក៏បានដែរម៉ាក់និយាយទៅណោះគឺចង់ឲ្យនិយាយ1 2 3សាប៊ូអូនទិញមែនអត់ទិញឥឡូវអូនទិញមែនអត់ហើយលៀននិយាយពាក្យហ្នឹងដើម្បីឲ្យគាត់បានមានរំថាគាត់ហ្នឹងនៅតែគូឲ្យស្រឡាញ់នៅតែខ្ជូតអញ្ចឹងណាកុំឲ្យគាត់ភ្លេចខ្លួនឯងបាទរឹងងមីឥឡូវខ្ជូតសិនមកទិញណោះគេថានិយាយទៅទិញតា1 2 3 1 2 3ណោះទិញទិញច្រើនណាទិញទិញច្រើនណាបងអូនបងអូនទាំងអស់គ្នាជួយទិញសាប៊ូអូនហងអូនអូមិនចឹងអូយគាត់ទៅមិនគេនិយាយអត់ចឹងចឹងខំពាក្យហ្នឹងហ្នឹងវាល្អហ្នឹងញ៉ក់ៗពេកខ្លាចកិច្ចរិញញ៉ក់មិនចឹងឈឺក្មេងតូចដូចគ្នាហ្នឹងឥឡូវអ្នកណាអ្នកណាពេលឈឺមិនក្មេងតូចធ្វើអត់បងប្អូនអរគ្នានៅរឹងមាំមកទៀតក្មេងតូចដូចគ្នានឹងជួយទិញសាប៊ូក៏បានជួយទិញកាអៀក៏បានស្លីមមីក៏បានសិតតែជាផលិតផលដែលល្អឲ្យបងប្អូនអរគ្នាបងសុំលេខបងអឺបងសុកលៀបសុំលេខដាក់លេខណាដាក់លេខក្នុង20ក៏បានដាក់លេខបុកអឺនៅក្នុងខមមិននឹងក៏បានដែរឲ្យតែមានលេខបើមិនជាខមមិនជាអសយើងពិបាកតាក់តងតិចបងប្អូនចាំបានដាក់លេខបុកទីតាំងចាំបានដាក់លេខបុកទីតាំងយកហ្មងអីចាយលុយអត់ច្រើនណាអត់បានរកអីទេអត់និយាយចឹងទេបងអូនអរគុណជួយទិញសាប៊ូអូនផងអូនយកលុយបានលុយមើលជំងឺតោះតែចាញ់ឯងខ្ញុំតើរួចមិនបានតើរួចអីណាមានអីមានអីបងអូនអរគុណជួយទិញសាប៊ូអូនផងអូនយកលុយមើលជំងឺតោះអូខេអូខេកុំបេះអូដកកមមកលបាត់ឡនលឺដល់នេះលបាត់ពីដកកស៊ូនេះចាក់កមចង់ជំនីហ៎នោះប៉ាត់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 ដកកណោះសំឡេងអត់ពុកសំឡេងបានឃើញណាបងបងស្រីបានឃើញអរគុណច្រើនបងអូនជួយទិញម៉ាក់ឈុតណាឈុតអត់ចង់បានអញ្ចឹងឯងបងអូនអរគុណជួយទិញសាប៊ូអូនផងអត់បានលុយមួយជំងឺតោះតាអូនយ៉ាងចឹងតានិយាយខ្ជូតមួយតា1 2 3និយាយខ្ជូតតែធរលីកាឲ្យធរតែឲ្យកាន់តែថែមខ្ជូតទៀតតាចាអរគុណបងខ្ញុំសង្ឃឹមថាអ្នកទាំងពីរមានអារម្មណ៍ធូរស្រាលឆាប់ឆាប់បានជាមួយថារបួសគាត់ទូនទីខ្ញុំទូនទីខ្ញុំទូនទីខ្ញុំចង់ឃើញគាត់ស្អាតដូចដើមឲ្យគាត់មកស្វាមដាក់ខ្ញុំមិនមកទៅតាមតាណាសំខាន់គឺចេញមកត្រូវឲ្យគាត់ទៅវិញឲ្យស្អាតដូចដើមតែប៉ុណ្្នឹងចប់ទូនទីរបស់ខ្ញុំហើយ
គាត់អាចមានសេរីភាពដើរហោះហើរទៅណាសេដ្ឋកិច្ចទីទីខ្លួនទៅខ្លាចខ្លួនទៅអរគុណនៃបងប៉ូលីសដែលជូនទៅដីហ្នឹងកូនទៅទៅអញ្ចឹងណាខ្លាចអញជប់ដើរអើយរៀងជីវិតបានធូរច្រើននៅបងលីនអើយកំដៅជីវិតលោកបងប្អូនប្រដំតតគ្នាទៅនៃរៀនជីវិតខំសងសាអីមកចដៅកំហុកចោតផ្ទះនៅផ្ទះនៅផ្ទះបានច្រើននៅផ្ទះហើយមានគ្រូថ្នាក់រៀននិយាយប៉ុណ្ណឹងចប់ទីនំដីស្អាតឥឡូវបងប្អូនចាំទិញចាំលឺពីនឹងហ៎បងទៅទិញម្នាក់មើលតើបងត្រូវជាការទីក្មេងទូចតើបងអូនអូនពូមីងជួយទិញសាប៊ូអូនផងបានលុយមិនជំងឺចៃណាត់ណេះនិយាយបងអូនជួយទិញបងអូនអូនពូមីងហ៎បងអូនអូនពូមីងទាំងអស់គ្នាជួយទិញសាប៊ូខ្ញុំម្នាក់មួយអត់ប្រើខ្ញុំទេអត់ព្រោះជួយទិញសាប៊ូអូនម៉ាមីឡាកម៉ូមិនឲ្យ idol អឺម៉ាមីឡាកម៉ូគាត់កំពុងតែបាទអត់តាន់នេះអឡើយទេបាទនៅតែកំពុងតែវល់វល់កំពុងកាន់បាទគាត់មកកាន់តង់ឡើងចឹងយកអត់ហ៊ានស៊ូនងគាត់ច្រើនបានតែមកស៊ូនងម៉ាត់ម៉ាត់ទេបាទចាំទៅស្រុកខ្មែរវិញខ្ញុំចង់ទៅខ្មែរឆាប់ឆាប់ចង់ទៅដូចគ្នាបាទចង់ដឹងថាវាមិនខ្មិចវាមិនខ្មិចដែរហ្នឹងហើយបងប្អូនឯងគាត់ចង់ដឹងរឿងលំអិតពីលីនគឺចាំទៅដល់ស្រុកខ្មែរវិញគឺសារព័ត៌មានបងបងគាត់មកស៊ូនងអីបាទអត់ចង់និយាយនៅនេះទេដើម្បីឲ្យសារព័ត៌មានគាត់ទៅលាយើងយើងនេះគឺបាទអនសេតលីប្រហែលទេថាព័ត៌មានគឺគាត់ដាក់ប្រើគឺដឹងលឿនជាលឿនរបស់បងប្អូនថាមានការយល់ច្រឡំអញ្ចឹងណាហើយអ្វីដែលសំខាន់គឺលៀនគឺគាត់ត្រូវតែជាសិនលៀនគឺគាត់ត្រូវតែជាសិនបានអាចផ្ដល់ព័ត៌មានឲ្យបានចូលរួមអបអរសាទរអ្នកទាំងពីរផងមិនចេះទៅវិញអបអរសាទររឿងអីបងអបអរគេបងលើកទឹកចិត្តខ្ញុំមែនអបអរទៅដូចខ្ញុំនឹងរៀបការស៊ូស៊ូណាអាយដលនឹងខ្លាំងនឹងសេចក្ដីឡើងខ្លាំងខ្លួនឯងអត់ងូតទឹកមួយទឹកពីរទឹកគេមិនតន់ថាខ្លាំងហ៎ខ្លួនខ្ញុំនិយាយតាមត្រង់អត់មួយទឹកមិនឃ្លាកស្អត់ស្អុយខ្លួនអត់ស្អុយក៏អោបមាត់ក៏អត់ស្អុយទៅសារហ្មងខ្ញុំមើលតែឡើងនិយាយសិនមកបងប្អូនអូនពូមីងជួយទិញសាប៊ូអូនហោះគាត់បានលើមើលជំងឺបងប្អូនទាំងអស់គ្នាជួយទិញអេបងប្អូនអូនពូមីងបងប្អូនអូនពូមីងជួយទិញស្អីជួយទិញជំងឺអូនផងបងប្អូនអូនពូមីងជួយទិញសាប៊ូអូនផងគាត់បានលើមើលជំងឺជួយទិញនិយាយឲ្យមកឃ្លាអីជួយទិញអីគេបងសាប៊ូអូខេសាប៊ូលោកសបុយយូរផ្លេចនឹងសបុយលោកទៀតនេះតាបងប្អូនអង្គពូមេងជួយទិញសបុយបងប្អូនបានលុយជឿខ្ញុំចង់និយាយអញ្ចឹងមកយល់ថាយើងអត់មានថាយើងទេទុកឲ្យបងអ្នកនិយាយណាគេថាទៅបងមកពួកបងអ្នកផ្គប់ហើយអាចនិយាយបានថាខ្លាចអ្នកណាទៀតយើងត្រូវការអាណិតអសូរពីអាណិតអសូរឆ្លាញ់ពីបងប្អូនអស់គ្នានឹងឯងទៅខ្លាចអីបងមកឈុត25មានកក់មានអប់សុខសម្បត្តិលក់មិនអូនទៅចូលមើលអឺមានកក់មានអប់25ដុល្លារមកនិយាយរឿងអីស្តាប់ថែអត់ទេនេះមួយសិនចាំនិយាយអត់ទេនិយាយរឿងបងថាអីគេផ្លេចបាត់ទៀតហើយមួយសិនបងយើងប្រាប់ប្រកបអឺបងប្អូនអ៊ំពូមីងជួយទិញសាប៊ូអូនផងបានលុយមួយជំងឺ
បងបងប្អូនអូនពូមីងជួយទិញអើច្រឡំអូនជួយទិញជំងឺអូនមកទេនេះបងប្អូនបងប្អូនអូនពូមីងជួយទិញសាប៊ូអូនផងបានលុយមួយជំងឺជួយទិញជំងឺសាប៊ូអត់និយាយពីដើមហ្មងបងប្អូនអូនពូមីងជួយទិញសាប៊ូអូនផងអូនបានលុយមួយជំងឺតោះបងប្អូនអូនពូមីងជួយទិញសាប៊ូអូនផងខ្ញុំនិយាយប្រាំងមើលបងខ្ញុំចង់ឲ្យបងថើបផ្ទះនេះមួយខ្ញុំទៅថើបផ្ទះហ្នឹងព្រះអត់យល់កំសោកំសោបងប្អូនចាំតម្លាក់លេខទិញឲ្យតាឯងនិយាយភ្លឹបគឺបងប្អូនលាក់លេខទិញមកបងប្អូនអូនមិនជិះទិញសាប៊ូអូនបងអូនអើយមកចាំពេលហ្នឹងតាមកសុំប្រែមកដើម្បីឯងវិញសុំប្រែមកក្នុងថ្ងៃហ្នឹងវិញសុំប្រែមកដើម្បីកាត់វីដេអូ YouTube តាបងប្អូនបងប្អូនអូនពូមីងជិះទិញសាប៊ូអូនផងបានលុយមួយជំងឺតាបងប្អូនអូនមិនជិះទិញសាប៊ូអូនផងបានមួយជំងឺតែនេះបាននឹងយកនឹងឃើញមានបងប្អូនតម្លាក់លេខផងអូខេឥឡូវនឹងយកបានទៅយកទៅចោះហើយនេះមួយទៀតអីគេនេះមួយទៀតសាប៊ូនឹងលក់មិនអីសោះថាតពលីមួយសាប៊ូនេះមានកក់មានអស់$25សាប៊ូ Juvel អឺបងប្អូនគឺបានស្គាល់ច្រើនហើយបាទ Juvel បងយកសាប៊ូកក់អប់មួយឈុតនឹងកៅអីប្រអប់ធំបាទអរគុណច្រើនបងប្អូនអើយឥឡូវដាច់លុយហើយលុយអស់ច្រើនណាស់តោះនេះណាបងប្អូនអរគុណជួយទិញ Slim Me អូនហងសម្រាប់អីយ៉ាងបងប្អូនអរគុណជួយទិញ Slim Me អូនផង Slim Me សម្រាប់រៀងបងប្អូនអរគុណជួយទិញ Slim Me អូនផងសម្រាប់រៀងអូនបានលុយមួយជំងឺអូនបានលុយមួយជំងឺអូខេអញ្ចឹង Slim Me នេះគឺជាប្រភេទស្គរកក់សម្រាប់រៀងសក់បែបធម្មជាតិមកកំប៉ុង $17មកកំប៉ុង $17យកពី$30បងប្អូនញ៉ាំទៅគឺស្រក់បែបធម្មជាតិมันប៉ះពាល់ដល់សុខភាពបងប្អូនមិនរីករូបបាទកន្លែងណាខ្លាញ់ខ្លាញ់គឺថាស្រក់ស្មៅគ្នាតាំងពីករហូតដល់បាទចុងជើងដើមដៃបាទកពួនជើងនិយាយទៅគឺស្រក់មកស្អាតជូនតាមបងប្អូនតែម្ដងហើយវាអត់ពិបាកញ៉ាំទេវាគឺជាប្រភេទស្ករគ្រប់ផ្សំឡើងពីវីតាមីន C បាទអរគុណបងណាផ្សំឡើងពី collagen ផ្សំឡើងពីផ្លែឈើជាច្រើនមុខបូកបញ្ចូលគ្នាហើយក្លិនវាគឺឈ្ងុយដូចទឹកដោះគោអញ្ចឹងបងប្អូនអត់គ្នាបាទសួរញ៉ាំខ្លាំងមែនទែនញ៉ាំជាមួយទឹកក៏បានញ៉ាំបងប្អូនញ៉ាំជីញ៉ាំលេងបាទតាពីលេងហើយលេបក៏បានដែរមកលេបបាក់មកតិចអត់ទេកុំតន់និយាយច្រើនអីតិចតិចបាទហើយខ្ញុំនិយាយរឿងនឹងបាក់មកនេះថ្ងៃហ្នឹងខ្ញុំឲ្យគេទេទៅបងថាឥឡូវហ្នឹងមេគាត់គ្រូថ្នាក់ធំហីតែគាត់ជឿតែហើយខ្ញុំចង់និយាយខ្លាំងតែបងប្អូនហើយខ្ញុំនិយាយរឿងប៉ាទៀតដេមុខរបស់ខ្ញុំដេមុខរបស់ខ្ញុំឈឺនិយាយអត់កើតខ្ញុំហត់ទេតែបងថាទេនិយាយកើតធ្វើសញ្ញារហូតធ្វើសញ្ញាថាឥឡូវឲ្យគាត់មកលឿនមកខ្ញុំជូនខ្ញុំទៅប៉ាដងទៀតជួយម៉ាក់លីនឆាប់ជាសុសុបាទអរគុណច្រើនសាប៊ូចំណុះប្រហែលបាទអូចំណុះមកមកនេះគឺ70មីលីលីត្រផ្លិចចំណុះបាត់អូ500 500មីលីលីត្រកន្លះគីឡូអីកន្លះលីត្រ500មីលីលីត្រនេះបាទបងប្អូនមួយចំណុះដបនេះចំណុះ77%បាទចំណុះ700គេទៅវិញភ័យបងមិនបងភ័យមីងឡើងមីងញ៉ាំខ្លួនដឹងអីបងនឹងបែបមកមីងញ៉ាំមកមករាទេទៅធ្វើពីធម្មតាតែសារមករាមួយខ្ញុំនិយាយតាមត្រង់បងប្អូននៅក្នុងការឡាយបងប្អូនជួយសែម្នាក់មួយមនុស្សស្អីដូចមិនមនុស្សខ្ញុំសារហ្មងសារត្រង់ថាគាត់នឹងល្អមកឃើញអត់ដូចរងថ្ងៃហ្នឹងគាត់ដូចអត់មានរឿងអីកាត់ឡើងលើគាត់សោះគាត់ធម្មតាផលហ្មងហើយគ្រូថ្នាក់ប៉ុណ្្នឹងឯងគាត់និយាយទូរស័ព្ទធម្មតាហ្មងនេះគាត់និយាយទៅនេះ
មកថានេះនិយាយទូសាប់ទៅបងថាបងថាមានជឿណែនិយាយដល់ថាអត់គេអត់ជឿនិយាយទៅគេអត់ជឿប្រោយជឿបើអត់ស្លន់ស្លន់ណៃបងនិយាយធម្មតាមកតេមកតែម៉ែដល់កម៉ូលឿនមកមានរឿងអីនៅតែគាត់ផត់បាត់ហើយតែតែមកអីបាញ់មានដឹងរឿងដល់កម៉ូនៅរឿងអីគេរឿងកប់នេះអឺមិនផងស្លាប់បាត់ហើយនេះគេថាគេគេផ្លន់នេះបាញ់បាត់ហើយបាទធម្មតាហ្មងហើយខ្ញុំមិនឈឺមាត់បងប្អូនដេហ្មងមើលលីនផងមើលលីនផងលីនមកយកខ្ញុំទៅពេទ្យខ្ញុំប្រាប់ថាយកខ្ញុំទៅពេទ្យមកមើលលីនផងមកមើលលីនផងយកទៅពេទ្យយកឲ្យមកយកទៅពេទ្យបានយកទៅពេទ្យស្អីគេបងហើយស្មាតតនិយាយអស់ហ្មងអសិនឬអសិនថាអសិនឆ្លាតអសិនយល់តនិយាយឲ្យអស់អស់អស់ហ្មងគាត់យល់បងខ្ញុំឬខ្ញុំអសិនបានរៀនតែគាត់ណាគេហៅមាត់មកចង់គិតអីខ្ញុំដឹងតែនេះគាត់ប្រាប់ទៅអស់អស់ហើយខ្ញុំនឹងថាម្នាក់ហ្នឹងគាត់យល់ទេខ្ញុំប្រាប់ជូតទៅទៀតខ្ញុំចុចពីបីដងចុចឡើងចាប់ទូទូសាប់បានលើកទីមកជួញ្ជៃអមជួតខោញ្ជៃញ៉ាំចាំម៉ោងញ៉ៃបងជឿតាជូម៉ាអ្នកនោះជឿតាជូញ៉ៃហើយគាត់ជូវាពេលលើកហើយបាញ់អណិតខ្ញុំឬមិនចាំមកយកខ្ញុំមកខឹងខ្ញុំអីគេតែដើមពេលលើពេលជឿហើយបាញ់អណិតខ្ញុំឬមិនអញស្អប់ខ្ញុំមិនអញចាំមកយកខ្ញុំក៏មិនពេលតែជឿហើយពេលជឿហើយបងស្លៀកពាក់ទៅប្រូចហ្មងមាននិយាយច្រើនហ្នឹងពេលជឿហើយបងស្លៀកពាក់ទៅប្រុចយ៉ាងណាយ៉ាងហើយណាក៏បងទៅដល់ហេតុការណ៍នឹងដែរហើយមួយទៀតអ្វីដែលបងភ័យខ្លាំងពេលមករាពេលឡាជួងនិយាយថាឯងមុតអស័យបងគាត់ថាអត់បញ្ហាតែដល់ពេលហើយឃើញគេផ្ញើរូបមកលឿនបើបងគាត់ថាអូទិញមិនមែនអស័យទៅតិចអីផ្សេងបងគាត់អញ្ចឹងហើយវឹងទៅប្រោនហើយខ្ញុំទៅសាលខ្លួនឯងខ្ញុំនិយាយត្រង់ទៅសាលណៃរងងំមែនតើធ្លាក់ពុបភ្លាមណាខ្ញុំរត់ចេញមកខ្ញុំរត់ចេញមកខ្ញុំឃើញឈាមស្រក់លើខ្លួនខ្ញុំខ្ញុំបែកអសហ្នឹងបែកអសខ្ញុំធ្វើអញ្ចឹងអូយឈាមខ្មៅខ្លាំងណាឈាមនឹងខ្មៅហ្មងខ្ញុំຕົកអញ្ចឹងហើយខ្ញុំមកឈាមដែរខ្ញុំមកទៅជាងផ្ទះដែរខ្ញុំមកទៅលើផ្ទះព្រោះផ្ទះហ្នឹងវាមានញាបណាខ្ញុំគាត់ថានៅរស់ហ្នឹងគាត់ថានៅរស់ខ្ញុំបាច់ហកបាញ់ខ្ញុំអញ្ចឹងខ្ញុំមើលបណ្ដាខ្ញុំរត់ទៅអូយក្នុងជីវិតខ្ញុំមួយនេះដូចថត់រឿងកុនមួយតែខ្នាតធំចឹងខ្ញុំមានសំខាន់ខ្ញុំមើលបណ្ដាខ្ញុំអូឈឺខ្ញុំផុយខ្ញុំមិនដាច់ស្មាតោខ្ញុំនិយាយអស់សាច់ខ្ញុំមិនដាច់គ្រូថ្នាក់ណាមានឈាមមកញ៉ៃញ៉ៃចំទៅអូយខ្ញុំអត់សោះហ្មងហើយខ្ញុំខ្លាចឈាមណាស់ខ្ញុំគាត់ឃើញឈាមខ្ញុំស្លុតខ្ញុំថាបងខ្ញុំឈាមហើយបងខ្ញុំនិយាយអញ្ចឹងខ្ញុំឈាមហើយបងបាញ់ជូនខ្ញុំទៅប៉ែតហើយគាត់ស្មាតោឲ្យវាអស់ហ្មងបងប្លីសនោះគាត់គិតថាខ្ញុំស្រាលគាត់គិតថាខ្ញុំស្រាលគាត់គិតថាខ្ញុំមិនអីខ្ញុំឡើងលើឡានប៉លីសភ្លាមខ្ញុំប្រាប់ថាខ្ញុំនិយាយខ្ញុំនិយាយបានមិនដឹងវាស្ពឹកសាច់ណាវាស្ពឹកខ្ញុំមិនដឹងថាខ្ញុំឈឺទេតែខ្ញុំរំថាខ្ញុំហូរឈាមខ្លាំងស្រក់តតឈាមមិនមែនឈាមតិចណាមកលើឈាមខ្លោចខ្លៅមកហ្មងហើយខ្ញុំដូចខ្ញុំថាបងឲ្យមកជួយទៅប៉ែតបងខ្ញុំជួយប៉ែតទូខ្ញុំដឹងខ្លួនឯងថាធ្ងន់ខ្ញុំដឹងខ្លួនឯងធ្ងន់ខ្ញុំថាបងខ្ញុំជួយប៉ែតទូចុះបងបងជួយប៉ែតធំហើយខ្ញុំក្រែងចិត្តគេតែពេលហ្នឹងគេក្រែងចិត្តគេថាគាត់ថាគេជីពីនឹងទៅពីស្វាលេខ5លេខ6លេខ4ហ្នឹងទៅទៅកាលម៉ែតិចឆ្ងាយគាត់ក្រែងចិត្តគេទៀតនេះវាហូចិត្តត្រង់ហ្នឹងអ្ហាប្រាប់គេថាបងទៅប៉ែតធំទៅកាលម៉ែតែគាត់ថាគេជីទៅវាឆ្ងាយរំខានដល់គេគាត់ទៅប៉ែតគាត់ទៅប៉ែតបៃលិនទៅប៉ែតបៃលិននៅចិត្តហ្នឹងទៅទៅគេអត់ហ៊ានដេអត់ហ៊ានដេគាត់បកទៅប៉ែតធំបកប៉ែតធំហ្នឹងជីកបៃលិនមិនប៉ែតហ្នឹងឈ្មោះប៉ែតបៃលិនគេហ៊ានដេដោយសារយើងជ្រៅខ្លាំងហើយមួយទៀតអត់យ៉ាលំតាដនតាដល់អីជុំគេឃើញខ្លាចដល់ពេលយើងទៅខ្ញុំនិយាយបានតោះខ្ញុំអូយខ្ញុំទៅសារខ្លួនឯងហើយ
ហត់មកនឹងពាក់អសរបាអាស្ពតខ្លីហើយអាវនឹងព្រលិះឲ្យអាវមួយដែរក្នុងរឿងចុះព្រលិះអត់អាវទៀតអាវក្លាហ្នឹងអាវក្លាពាក់ដូចពេតបានយប់ហ្នឹងព្រលិះនឹងអាវពូទីកងឡានព្រលិះហ្នឹងចាំតើមិនស្ងាត់ជាទៀតឲ្យអាវមួយហ្នឹងទៅគេតលាក់នៅពេតបៃលិនគេគេថាពេតហ្នឹងអាចដេកបានអញ្ចឹងណាហើយគេជីកទៅទុកខ្ញុំពុញពូនឹងនៅហ្នឹងមានណាបានព្រលិះពូព្រលិះហ្នឹងក៏ស្លូតដូចព្រះទៀតអើខ្ញុំសុំខ្លាចខ្ញុំប្រាប់អ្នកនរគ្នានេះជាមេរៀនណាដល់ពេលគេដេកខាងបទូនទៅពេតធំមើលព្រោះអត់មានឧបករណ៍គ្រប់គ្រាន់ណាមួយតតផតតតឲ្យតធំធំមើលខ្ញុំបើជើងក៏អត់មានដែររត់ចេញពីក្នុងមកលោតមកនេះខ្ញុំអត់បងមើលជើងខ្ញុំរត់ពីលើក្នុងមកខ្ញុំមិនដឹងថាខ្ញុំជាប់ណានេះនេះរៀងស្រាលវិញពេលនោះវាឈួតទៅអត់មានជើងជិះកង់បុយលោដៅដៅមែនតើហ្មងមកបងតែថ្ងៃថ្ងៃហ្នឹងក្តៅខ្លាំងទៅដល់ពេតពេតគេមិនមែនចិត្តយើងយកយើងនេះណាមានលេខរៀងគេចូលហើយខ្ញុំនេះឈាមស្រក់ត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 ក់អូយថាដូចប៉ប៉តចឹងអូយស្រក់ស្រក់តក់តក់ហើយខ្ញុំហកឡើងអង្គុយគ្មានទេទៅឈរចាំតាមលេខរៀងហើយដើរចូលដល់ឡែកដេកដឹងមកវិញទៀតហ៎គេដឹងឲ្យទៅឈរតាមជួលចឹងមកក្រោយហើយខ្ញុំប៉លិសនៅតាមប៉ុណ្ណឹងហើយយើងនៅបានចូលស្រួលទៀតថាមានតែរៀងត្រឡប់គេដល់ពេលព្រលិះគាត់ទៅយទៅព្រលិះដើរតាមព្រលិះណារៀបឯកសារមុនយើងបានដេមុនអីយើងត្រូវទៅរៀបឯកសារបំពេញបង់លុយបង់អីហើយបានគេឲ្យដេអញ្ចឹងហើយដល់ពេលខ្ញុំអត់មាន100រៀលក្នុងខ្លួនហើយទូសាប់ក៏អត់ហើយដោះបញ្ជើងដូចមនុស្សឈួតអញ្ចឹងហើយគេសួរគ្រប់គ្នាហើយនិយាយអត់បានទេព្រោះថាអីគេឲ្យយើងនិយាយអីប្រទេសប្រដាសអញ្ចឹងណាហើយគេសួរថាកើតអីបញ្ឈាមឈាមហើយធ្លុះខ្លាំងម៉េចអញ្ចឹងណាគេសួរខ្ញុំហើយខ្ញុំចង់និយាយដល់គេអារម្មណ៍មួយថាខ្លាចផងផងហ៊ានចឹងគេខ្លាចមួយខ្លាចទៅគេមកតាមអញ្ចឹងចេះបដងពេលនោះស្លុតអស់ហើយដល់អូខ្ញុំគួយយំដូចនេះអញ្ចឹងខ្ញុំយំឡើងហើមហើយប៉ុណ្ណាណៃសួរអ្នកនៅក្នុងគេថតខ្ញុំតាគេថតខ្ញុំគេថតផ្ញើថ្ងៃឃើញអត់គេថតបានហូរដៃពីមេដែរហ្នឹងមេផ្សាយបងមើលគេថតខ្ញុំតាផាជាប្រលេថតដាក់ចុះក្រុម Telegram គាត់ថតខ្ញុំរហូតតែគាត់រហូតថតអញ្ចឹងគេឲ្យថតដូចថាអីយើងនៅក្នុងពេតហើយខ្ញុំសុំខ្ញុំថតបានខ្ញុំអង្គុយខ្ញុំមិនបងដាដល់ពេលខ្ញុំចង់ស្លាប់ហើយខ្ញុំស្លុតតដល់ពេលខ្ញុំទៅគេហុញតែពេលតែខ្ញុំបលិះហត់ហុញខ្ញុំចុះហុញឡើងហុញចុះបង់លុយរត់ស្អែកសាចាំអស់អីក៏ហើយបងប្អូនជឿអត់បងប្អូនខ្ញុំនិយាយរឿងខ្ញុំណាខ្ញុំរបួសធ្ងន់ខ្ញុំចុំរួចឈើហ្នឹងវាមានកតិចនៅក្នុងហ្នឹងហើយបានខ្ញុំមកដល់ពេតថៃអត់ដោយសារអីវាមានកតិចឈើពុកឈុកជើងពុកហ្នឹងវាអាចបកឲ្យខ្ទុះក៏ឲ្យទាំងថ្ងៃមុខឬក៏ឆាប់ឆាប់ឲ្យយើងអត់ដឹងឯងប្រសាអីសាច់យើងខ្លាញ់ឬក៏សាច់យើងអត់ខ្លាញ់យើងអត់ដឹងឯងហើយដល់ហ្នឹងប្រសាយើងភ័យសន់ស្លោពេកគេក៏បានដេយើងដេហើយការដេហ្នឹងយើងអត់ទាន់លក្ខណៈថាលាងឲ្យស្អាតអស់ណាចឹងទៅខ្ញុំទៅអស់ឲ្យគោម្ដងទៀតគោឃើញកតិចនៅក្នុងហ្នឹងមែនហើយគាត់ទៅរុះម្ដងទៀតបងប្អូនខ្ញុំសបត់ខ្ញុំថាអូយលោកខ្ញុំស្រែកយំខ្ញុំទៅហងហងស្រែកយំអូយស្រែកយំមកហងហងស្រែកថាភ្នែកខ្ញុំឡើងហៅមកហើយគ្រូប៉ាត់ក៏ថាអូឈប់យំឈប់យំបាត់ទៅហើយគេមើលគ្រប់គ្នាខ្ញុំស្រែកយំហ្មងបងអូនមនុស្សស្រីអត់អើថាមនុស្សតែខ្លាចត្រូវមកជុលហើយចាក់ចូលតបៅដាក់ស្ពឹកហើយចាក់ចូលតបៅតែមុំមុតនេះចាក់ពឹបដេខ្វាច់ចាក់ពឹបដេខ្វាច់ខ្ញុំស្រែកយំហើយបងអូននៅប្រឋាននឹងក្រោមអីហ៎ក្នុងនេះអាក្នុងមាត់នេះសឹកតែថ្នេរយកមកបាយខ្ទេចឲ្យសាច់យើងបាយជាមួយអាស្លៃនឹងបាយនឹងខ្ទេចអញ្ចឹងមិនខ្ញុំដេកឲ្យតអស់មើលគេថាមានខ្ទេចនៅក្នុងហ្នឹងអញ្ចឹងខ្ញុំបារម្ភមកខ្ញុំខ្លាចខ្ញុំខ្លាចតែថ្ងៃមុខថ្ងៃក្រោយ
វាមានខ្ទុះមានអីហើយវាអាចស៊ីអញ្ចឹងណាខ្ញុំគាត់ថាខ្ញុំប្រាប់ថាចេះអឺបលីខ្ញុំក្រែងចិត្តគាត់ព្រោះគាត់ដើរតាមរហូតហើយយកមានបងប្អូនណាដើរតាមយើងហ្នឹងហើយគាត់រវល់ការងារគាត់ហ្នឹងគាត់ថាឥឡូវពូបាញ់ជូនខ្ញុំទៅកន្លែងដេមិញតិចមកសម្រាប់ខ្ញុំខ្លាចខ្ទុះហ្នឹងមានខ្ទុះមានអីអញ្ចឹងណាឥឡូវពូជូនខ្ញុំតិចទៅដល់ពេលខ្ញុំទៅប្រាប់លោកគ្រូអ្នកគ្រូប៉ែហ្នឹងថាលោកគ្រូឥឡូវអេកូជាងមកគ្រូដេមិញហ្នឹងអឺអត់សម្អាតអស់ទៅមានកតិចនៅក្នុងច្រើនអញ្ចឹងអ្នកគ្រូជួយមើលខ្ញុំតិចទៀតមកដល់ពេលអញ្ចឹងទៅក៏ថាឥឡូវចាំប៉ែធំមកចាំប៉ែធំមកពេលប៉ែធំមកហូបម្ដងទៀតបងប្អូនខ្ញុំប្រាប់ហូបតែដេហើយហ្នឹងហូបម្ដងទៀតហើយចាក់ហើយយកដៃទៅហៀវមើលអាខ្ទេចឈើនៅក្នុងមាត់ខ្ញុំខ្ញុំថាខ្ញុំស្រែកយំដល់អស់ពីខ្លួនខ្ញុំញាត់ឲ្យទៅត្រូវចែកសួននេះមកជួបខ្ញុំឃើញគ្រូខ្ញុំញាត់ឯងដូចកូនសត្វចឹងខ្ញុំប្រាប់ដល់ពេលគាត់ហៀវហោថាអត់ឃើញទេឥឡូវຕົកសិនណាដេបើចិត្តសិនណាចាំមើល2ថ្ងៃក្រោយបើសិនជាមានការឈឺសុខចាប់ឬក៏មានខ្ទុះចេញមកអាហ្នឹងចាំមកវះខ្នាតធំមកខ្ញុំស្បត់ខ្ញុំនិយាយត្រង់ខ្ញុំរំថាខ្ញុំញាត់ត្រូវចេះដៃខ្ញុំញ័រអូយហើយអរគុណប៉លីសខ្ញុំនិយាយគាត់និយាយថាគាត់ចាប់ដៃខ្ញុំនិយាយចាប់ពេញអាលថាខ្ញុំស្រែកយំមកទាំងហឹងហ្មងបងប្អូនហើយគេមិនឲ្យខ្ញុំឃើញតែគេបិទអានេះអស់លេងគេទុកតែមាត់ខ្ញុំអញ្ចឹងហើយគេដេយកបណ្ដោអូយខ្ញុំស្បត់ហើយលោកអូយខ្ញុំខ្លាចដល់ថាខ្ញុំលែងចង់ឈឺអីទាំងអស់ខ្ញុំលែងចង់ដើរលែងចង់ជួបណាគេទាំងអស់ដល់ពេលខ្ញុំដេហើយអត់មានធនាមមកទៀតឲ្យទៅទិញនៅផ្សារតាប៉ាងទៀតអូបងប្អូនយល់អារម្មណ៍ថាពេលដេហើយអត់មានធនាមលេបបាត់បាត់ការទីជុកចាប់ណាខ្ញុំនេះស្រេចខ្ញុំជីកកង់បីបែរសួរបលីបលីខ្ញុំយំខ្មាស់គេខ្ញុំជីកតាំងពីកាលម៉ែតរហូតទៅដល់ផ្ទះមេស្រីឡាកំពូលខ្ញុំឡើងហាំភ្នែកខ្ញុំសន្តោសខ្លួនឯងថាហេតុអីបានទៅជួបគ្រូបែបហ្នឹងអញ្ចឹងណាហើយដល់ពេលអត់មានធនាមលេបបាត់ខ្ញុំចាប់ណាក្រាប់កង់បីហ្នឹងឲ្យទៅទិញហើយខ្ញុំមានលុយ100ទៀតទូសាប់នៅក្នុងបន្ទប់នៅបន្ទប់អាយុកាត់ហេតុនោះដល់ពេលទៅទិញឲ្យទៅហើយមកដល់ចាយដល់មកទិញមកដល់ភៀមបងគាត់មកបាទមកគាត់ខ្ញុំថាខ្ញុំហោខ្ញុំចង់ឆ្លឡគេថាឲ្យទៅគេទៅស្លេកដែរហ្នឹងខ្ញុំអង្គុយលើក្អែកគេថាអង្គប្រែកគេថាទៅគេទៅអត់ដឹងគេណាព្រោះខ្លាចព្រោះអារម្មណ៍ថាទៅផ្ទះអញទៅផ្ទះអញខ្លាចព្រោះទៅខុនដូហ្នឹងខ្លាចទៅផ្ទះមករ៉ានខ្លាចទៀតព្រោះចេះអារម្មណ៍ថាទៅណាក៏តើព្រោះឃើញគេជុំហ្នឹងដូចច្រើនសើអីហើយមានបលីច្រើនទៀតយើងគេថាមានអារម្មណ៍ថាវាស្រួលដែរចុះចាប់អង្គុយលើជើងមកធំឃើញមេយំហ្នឹងគឺយំតាមមេទៀតថាកោឈួតទៅនោះតោះឈួតហ្មងហើយអត់ខ្លាចនេះណាអត់ខ្លាចពេលបើមនុស្សស្លាប់អីអត់ខ្លាចដើរទៅមើលសពដើរធម្មតាពេលនោះអត់ដល់នេះណាដើរទៅមើលមេយំបោកខ្លួនខ្ញុំក៏យំទៀតយំដល់ខ្សោះខ្លួនហើយទៅពេលនោះអស់ហើយអស់មែនតើហើយបលីសួរនំទៀតគូនជ័យបានទៀតសរសើរអញថាពេលដេមាត់ឡើងថាដេឡើងហោមស្ពលណាហើយលើទៅមកនេះខ្ញុំហុំបងខ្ញុំក៏អត់ដល់ស្លុតទេបើមិនខ្ញុំឈឺខ្ញុំទៅឃើញចឹងវិញខ្ញុំថាខ្ញុំឆ្លប់ខ្ញុំថាពេលនោះឆ្លប់ខ្ញុំថាអស់ហើយហើយក៏ព្រោះខ្ញុំរៀងរឹងមាំណាស់ខ្ញុំរឹងមាំខ្លាំងព្រោះគាត់ថាបើយើងអត់មើលខ្លួនឯងមានណាមើលព្រោះពេលនោះគេពងរវល់រៀងខ្លួនហើយហើយមានណាជួយខ្ញុំកាលដែរខ្ញុំរហូតពឹងណាគេជួយខ្ញុំទៅមកដល់ឡានខ្ញុំរហូតខ្លាំងទៀតរហូតសល់ឡានបាក់ឡានទៅរហូតបងថាទៀតគាត់តែដេក80ហើយចាំទេគាត់មកអញ្ចឹងណាហើយពេលនោះបលីសួរទៀតថាអូនឯងគេងពេកកើតអត់មានអ្នកមើលអញ្ចឹងណាឯគាត់ទៅវិញអញ្ចឹងណាទៅពេលថាអូឥឡូវបកទៅកន្លែងកាត់ហេតុសិនណាបងខ្ញុំប្រកគ្នាសិនឲ្យបកវិញអូយខ្ញុំអាយខ្ញុំវេទនាយុទ្ធនាខ្លាំងហ្មងហើយពួកគេអត់ត្រូវអីគេធម្មតាគេអត់គេដើរលេងអីធម្មតាខ្ញុំស្លុតតាន់បាត់ទេខ្ញុំនិយាយធម្មតាដោយសារគេអត់ត្រូវបួនណៃត្រូវបួនដល់វិញគេអាចដឹកតាមខ្លួនហើយខ្ញុំអត់ទេខ្ញុំលោតពីលើផ្ទះហ្នឹងខ្ញុំសម្លៃថាបើខ្ញុំមិនបាក់ជើងខ្ញុំមានរបួសធ្ងន់ដែរព្រោះខ្ញុំបថយហ្នឹងខ្ញុំបិទភ្នែកខ្ញុំឃើញពីក្រោមទៅហ្នឹងណាអូយអញលោតអត់ក្នុងចិត្តហ្នឹងអញលោតអត់ដោយសារអីបាយហ្នឹងតោងអាញាប់ញាប់ទៀតអាក្រោម
អានេះខ្ញុំស្ទាំដៃតោអាហ្នឹងជើងខ្ញុំនឹងជើងខ្ញុំខ្វាយខ្វាយអីទៅខ្ញុំគិតថាអញគួរលោតអត់ឬអញតោអាហ្នឹងខ្ញុំថាខ្ញុំលោតលោតទៅអត់ថាលោតភឹបទៅចំចំអីប៉ះប្រកបតែដឹងតែឈើដល់ពេលនោះទៅដឹងថាមកយកឈើនេះវាពេលបុកទៅផ្លាត់វាទល់នេះផ្លាត់ចេះហ៎វាផ្លាត់អញ្ចឹងណាព្រោះតែរតនាហ្នឹងជួយគូវាឈើនឹងចេញណាហើយវាឈើអញ្ចឹងខ្ញុំហត់មិនហត់ដល់អញមកផ្ទះមិនដាក់ឡានហ៎អាខ្នងហត់មកខ្ញុំឃើញឈាមអញ្ចឹងខ្ញុំមកទៅអញ្ចឹងខ្លាចវាបាញ់វានោះអូយថាຕ້ອງឈួតហ្នឹងដល់ពេលគ្នាទៅឃើញបលិសអូយសុវត្ថិចិត្តខ្លាំងមែនតើឃើញបលិសហ្នឹងឃើញគេមានកាមេរ៉ាឃើញមានអីអញ្ចឹងបើពេលហ្នឹងថាគេថតជាប់ខ្ញុំតែគេអត់ផងអញ្ចឹងខ្ញុំហត់មកលុស្ដែងណាហត់មកឃើញបលិសអូយខ្ញុំហត់អោបលិសខ្ញុំភ័យខ្លាំងណាអូខ្ញុំមិនតន់និយាយក្នុងហេតុការណ៍នៅក្នុងនោះទៀតទេមកអូយចាំគាត់ឲ្យយើងអារម្មណ៍គាត់ល្អតិចចាំនេះព្រោះខ្ញុំខ្លាំងធៀបលក់បាទអារម្មណ៍គាត់ល្អតិចចាំយើងនិយាយក្នុងហេតុការណ៍ហ្នឹងនិយាយវិញខ្ញុំគាត់និយាយពីរឿងហើយគេសួរគេលំបាកខ្លួនគាត់ដល់ពេលគាត់ជួបហេតុការណ៍ហ្នឹងហើយគេសួរថាហងៃនេះឥឡូវនេះនៅដល់ឥឡូវនៅឆាក់គាត់សួរខ្ញុំថាអូនឯងទៅលោតយ៉ាងណាឈួតទៅលោតតែឯងអូឯងទៅលោតយ៉ាងឈួតយ៉ាងអេដឹងគេងាប់ឯងដឹងគេស្លាប់ហើយនៅនោះអត់ដឹងហ៎ហើយបើខ្ញុំដឹងខ្ញុំលោតទៅអីបើខ្ញុំអត់ដឹងខ្ញុំលោតហ្នឹងនេះបងប្អូនបងមនុស្សខ្ញុំវាត្រូវកាឡាអញ្ចឹងមកហ្មងហើយខ្ញុំចប់ក៏ចង់ចប់ក្រោយគេអាខ្ញុំលោតនោះក៏ខ្ញុំលោតក្រោយគេវាទៅយឺតជាងគេរហូតមកហើយបើខ្ញុំដឹងខ្ញុំមកលោតតែហើយតែពេលដែលគេលោតទាំងអស់គ្នាហ្នឹងក៏ខ្ញុំអត់ចង់លោតដែរខ្ញុំនៅក្រោយគេតែខ្ញុំនៅទូកាហ្នឹងខ្ញុំនៅពួននៅទូកាជាអីកូនសត្វចឹងញ័រអញ្ចឹងដល់ពេលស្រែកប៉ះបងប៉ាទៅខ្ញុំភ័យដល់ពេលខ្ញុំភ័យខ្ញុំហត់ទៅតាមគេគេហៅមកដល់ពេលគេថាលោតដល់ពេលខ្ញុំក្នុងសុបិចស្ពល់ខ្លាំងខ្ញុំថាខ្ញុំគួរតែលោតឬក៏មិនព្រោះអាណិតមេផងបើយើងលោតទៅចៅមេយើងចិត្តអត់មានអារម្មណ៍ថាអឺមកគេមិនមែនទៅយើងហួសតែឯងវាមិនកើតឯណាមួយអាណិតអត់ជូនតែអីចឹងយើងចិត្តតែបារម្ភចឹងណាហើយនៅតែមានវិបត្តិសេរីថាហេតុអីបានត្រូវលោតមុនគេហើយគេអត់លោតផងហេតុអីមិនត្រូវលោតអារម្មណ៍ថាហេតុអីបានអាត្មាអាយុមិនគេគិតចឹងរហូតនេះថ្ងៃនេះថាហេតុអីបានត្រូវលោតខ្លាច់មកមិនដូចគេខមមិនចឹងមិនមែនថាខ្ញុំអត់គិតទេខ្ញុំគិតតែពេលនេះខ្ញុំវាភ័យខ្ញុំអត់ដឹងថាខ្ញុំត្រូវធ្វើអីខ្លះខ្ញុំមិនដឹងទេហើយខ្ញុំគោលនៅក្នុងនោះខ្ញុំបានរៀបគម្រោងឲ្យហើយខ្ញុំនិយាយខ្ញុំមានស្មារតីគ្រប់គ្រាន់នៅក្នុងនោះណាសួរបើមិនជឿសួរកូនប្រុសគាត់ខ្ញុំនិយាយមកអូនខ្ញុំនិយាយជាមួយតកងឡានខ្ញុំនិយាយថាគួរធ្វើមិនយើងបើយើងងប់យើងងប់ទាំងអស់គ្នាយើងមិនបាននិយាយគ្នាហើយអស់ហើយចឹងណាហើយឥឡូវហ្នឹងនៅតែមានអ្នកសួរថាហើយមិនតតដៃជួបសិនបាននិយាយកើតជួបសិនហើយគុំចេះតែម៉ៃនិយាយអីផ្ដាស់ដល់អារម្មណ៍លើលងាយអញ្ចឹងខ្ញុំធ្លាប់តែមើលតាមវីដេអូផ្សេងៗមកអ្នកអីគេអ្នកអីខ្លៃអីគេគេហៅថាអ្នកអីខ្មែរអញ្ចឹងដែរណាគេហៅអីអ្នកវិភាយ៉ាអ្នកវិភាអ្ហ៎ស្នូប្រាប់ទីអត់ខ្មោលទីអត់លុយខ្ញុំសូមប្រាប់ដល់អ្នកគ្នាផ្ដាំទៅអ្នកគ្នាដែលមើលក្នុងកាឡាយខ្ញុំជួបផ្ទាល់អញ្ចឹងអ្នកគ្នាគុំបដោតនឹងអ្នកវិភាពេកខ្ញុំនិយាយមែនពេលដែលខ្ញុំមើលពីអ្នកវិភាគគឺខុសទាំងស្រុងអ្នកខ្លះទៅត្រូវខ្លះទៅអ្នកខ្លះត្រូវបន្តិចទៅអ្នកខ្លះគឺចេញមកខុសមិនវ៉ែសាច់រឿងទៅនោះបាត់ទៅអញ្ចឹងមិនថាជាការញ័យអាចដូចអ្វីដែលយើងឃើញទេទាំងអស់គ្នាអញ្ចឹងអ្នកអស់គ្នាគុំឆាប់ជឿគេបែបពេលដែលខ្ញុំជួបរឿងខ្លួនឯងផ្ទាល់ណាគឺខ្ញុំដឹងថាអូហួរដងខ្ញុំមើលវីដេអូគេគេមើលការគេញ័យខ្ញុំជឿគេដល់ពេលខ្ញុំជួបខ្លួនឯងផ្ទាល់អូម្នាក់ហ្នឹងគាត់តែខ្ញុំជឿគាត់តែខ្ញុំតែលើគាត់ថាអូម្នាក់ហ្នឹងនិយាយត្រូវពេលដល់ពេលខ្ញុំជួបរឿងនោះផ្ទាល់ខ្លួនឯងគេគាត់មកនិយាយខ្ញុំថាអូហេតុតែមិននិយាយរឿងទៅបំបានទៅផ្សេងវិញអូអត់កើតទេអញ្ចឹងអ្នកនរគ្នាគួរតែគិតមើលខ្លួនឯងថារឿងនេះពិតមែនអត់ slow ធ្លាក់តាមអស់នឹងគេដល់អ
ត់អស់ទេយើងនៅដឹកយើងដូរគេមកហើយនៅមិនចូលមកក្នុងនេះឯងច្បាស់ច្បាស់មិនដឹងឯងបងប្អូនជួបខ្លួនឯងផ្ទាល់បានដឹងហើយកុំអូហេតុនេះបានឆ្ងល់ហេតុបានត្រូវពីព្រោះតែខ្ញុំហើយត្រូវតែអ្នកស្លាប់តែម្នាក់ហើយពួកខ្ញុំម្នាក់ហើយគ្រប់គ្នាមកត្រូវមកយើងត្រូវហើយខ្ញុំនិយាយផែផលថាអ្នកទាំងអស់គ្នាអាចថាគេថាគ្រូខ្ញុំអញ្ចឹងណាហេតុអីបានចង់គ្រូតឯងលោតភ័យលោតឯងក្លាយនោះខ្ញុំត្រូវបកស្រាយទៀតតែចាំចាំខ្ញុំនិយាយពីសារព័ត៌មានវិញព្រោះនិយាយទៅខ្ញុំនិយាយសួរខ្លួនឯងសួរខ្លួនឯងវាអត់សមចាំឲ្យគេមកសួរខ្ញុំខ្ញុំឆ្លើយហ្មងបើបើខ្ញុំនិយាយថាព្រោះពេលតែគេចង់សួរយើងគឺគេមានសំណួរមកសួរយើងច្រើនអញ្ចឹងណាបើខ្ញុំសួរខ្លួនឯងឆ្លើយខ្លួនឯងបងប្អូនអត់ជឿខ្ញុំទេខ្ញុំຕົកខ្ញុំຕົកអារម្មណ៍របស់ខ្ញុំខ្ញុំຕົកអ្វីជាការពិតរបស់ខ្ញុំសំខាន់គឺឲ្យលឿនគឺគាត់រឹងមាំជាមួយនឹងស្មារតីហើយនឹងជំងឺជាឲ្យអស់ដាច់បាត់ហើយនិយាយលះហើយដែងខ្លាចហើយពេលឥឡូវដល់ពេលណាដែលគាត់និយាយចូលរឿងសាច់រឿងហ្នឹងអារម្មណ៍គាត់គឺគឺពិបាកគ្រប់គ្រងអារម្មណ៍ខ្លួនឯងមិនមាន slow slow ហ្នឹងខ្ញុំអ្នកនៅក្នុងហេតុការណ៍ហ្នឹងចង់អ្នកដែលនិយាយអីវិភាគអីមកចេញមកខុសហើយខ្ញុំដឹងតែខ្ញុំអត់ទាន់ហ៊ាននិយាយហើយគាត់វិភាគអីឆ្អែតស្អន់មកគាត់ឲ្យខ្ញុំប្រាប់តែអស់គ្នាជួបបានដឹងហើយគំថាអូគ្នាមកកណ្ដោមិនក៏អត់ទៅតដៃជួបសិនបានដឹងតែអស់គ្នាឃើញស្ដោកដឹងនៅមួយកន្លែងអស់គ្នាឃើញធ្វើអីដល់មែនថាខ្ញុំកំសាន្តមែនថាខ្ញុំគាត់ថាចាំបើសិនខ្ញុំទៅតដៃបើសិនជាងាប់ម្នាក់ទៀតស្លាប់មនុស្សជុំវិញយើងស្រឡាញ់ទាំងអស់ហើយគាត់ slow slow ហើយបើសិនជាគាត់គ្រោះថ្នាក់ម្នាក់ទៀតហើយស្រាប់បងប្អូនមានបងប្អូនរៀងខ្លួនទៅគាត់មិនយើងគិតដល់សុខភាពរៀងខ្លួនណាមែនចិត្តចង់រស់ខ្លួនឯងនេះណាចាំហើយខ្ញុំសារ slow ហើយហ្នឹងឯងថ្ងៃនេះលីនគាត់លំបាត់បានប៉ុណ្ណឹងតែខ្ញុំជឿជាក់ថាមានរឿងជ្រៅអាហ្នឹងយើងអាហ្នឹងនឹងកំទាន់លំបាត់អីតោះឥឡូវយើងសុំតារៀបរាប់ពីជំងឺលីនឥឡូវនេះគឺបានធូរស្បើយហើយបានអាចនិយាយបានថាយើងបានដូចជា 50% 60% ហើយបាទយើងនៅសល់តែ 30 40% ទៀតយើងជាមិនដឹងដើមហើយយើងមានកម្លាំងមានស្មារតីរឹងឡើងមកដល់វិញយើងនឹងរៀបមកបន្តទៅទៀតតោះអញ្ចឹងឥឡូវយើងលំអិតតែប៉ុណ្្នឹងទេហើយក៏លំអិតប្រាក់ត្រង់បងប្អូនដែលគាត់តែងតែសួរទិញបាទព្រោះថាយើងនេះគឺយើងជាអ្នកលក់ណានិយាយតាមត្រង់គឺយើងជាអ្នកលក់ទៅណាក៏គេសួរទិញបាទជាមួយនឹងផលិតផលអញ្ចឹងយើងមករយៈនេះគឺយើងមិនអាចលក់បានបាទបើស្អីបងប្អូនចង់បានជាមួយនឹងសាប៊ូកសក់បាទបងប្អូនត្រូវទិញហើយត្រូវដឹងពីគុណភាពត្រូវដឹងពីតម្លៃបងប្អូនអាចបាទដាក់លេខចូលផេកនៃកំពង់តម្លៃផេកម៉ាក់លីនបាទទោះបីជាគាត់មានបញ្ហាអីក៏ដោយប៉ុន្តែផេកម៉ាក់លីនគឺគាត់មានអ្នកចាំតបឆាតណាមានអ្នកចាំតបឆាតបងប្អូនអរគ្នាចង់ដាក់គឺបានបាទចង់ដាក់លេខទិញបានឬក៏បងប្អូនអត់ចង់សំខាន់លីនទេបាទបងប្អូនអាចឆាតទៅបាទផេក Uwell តែម្ដងបាទ Uwell របស់យើងនៅតែតម្លៃដដែលបាទតបចូលឆ្នាំហើយអត់មានអាប់ដេតថ្លៃថ្នាក់ទេបាទគុណភាពនៅដដែលថ្លៃនៅដដែលបាទ225ហើយជាមួយនឹង Slim Me Score Cup សម្រាប់រីងរបស់យើងក៏ថ្លៃដដែលដែរ117 235បងប្អូនអាចឆាតរត់ទិញនៅផេក Uwell បានដូចគ្នាឆាតរត់ទិញផេក Slim Me ក៏បានដូចគ្នាណាបានអញ្ចឹងលេងគាត់និយាយច្រើនដែរអញ្ចឹងចង់ឲ្យគាត់ស្មានតិចប្រហែលជាក្នុងថ្ងៃទី21អាចធូរវិញកាត់ចេះបានហើយ20 21នឹងអាចកាត់ចេះបានហើយអញ្ចឹងបើសិនជាមើលស្អែកបើសិនជាលេងគាត់មានកម្លាំងបើសិនជាលេងអត់ក្តៅខ្លួនលេងនៅមានកម្លាំងស្អែក
ឲ្យលិនឡាយម្ដងទៀតលំអិតពីរឿងនឹងឲ្យបានច្បាស់បន្ថែមទៀតណាអញ្ចឹងស្អាតស្អែកយើងតាមដានមើលទាំងអស់គ្នាបើសិនជាលិនគាត់ស្រួលខ្លួនបាទគាត់មានកម្លាំងដូចថ្ងៃហ្នឹងនិយាយបានបាទស្រស់ដូចថ្ងៃហ្នឹងបាទស្រស់ស្រាយញ៉ាំបាយបានច្រើនគឺឲ្យគាត់ឡាយប្រាប់បងប្អូនបន្តទៅទៀតអរគុណច្រើនចង់លើសុំប៉ុណ្្នឹងហើយក៏សម្រាប់ទីសិនណាអរគុណបាទ